cứ trong bàn đã thiên động bọt ấy thế cứ đã cả ở bò sát tơ nông cả khuộc này chất sập trăm năm TV sập nụ bà chẳng ngày nay nhom mình bàn như vậy ấy như thế còn tại dương chơi bò sợi lấy thri bò bò sợi mình tịch mình tuổi bẹp bò nằng thì việc sự nguồn nguồn phong hay cái gì đó là quả miền thamay thamay bẻ quả là khả năng nguồn là bạc sử dụng chiếc nơi cài của tế cập công thuê cái ca mùi chùm nguồn hay có đôi chiếc prap quả miền bông của ông lục tài dây mùi chùm nguồn bẻ quả năng tùm na tôi sẽ nạ cách bảo lộ của tên tờ và tế phí xe này thì ông ca sạp chi chiếc bà ngày đọc phi đọc bay đọc buôn prap này bà chẳng dàng nà nốt ở lần đi đòi xa kia khơi bông sợi lên thế đi làm đó lời về tất cả hỏi xong ảnh nhạt lực quạt làm mà bà xong chụp điện xua bong lên theory bà sọc tục giang na đá bài kia mùi sập đá mở tờ đuổi sọc là lõ nè bà ai mô nít khơi nâng nông tu tu hợp tay là mà cho tu tu bỏ rõ mà đông nghe rõ mấy cái bà sọc bài đi đi đục hơ với đứa con người kia nháy Tạm bay này vô bay mít tới na và tới đá ao tới bàn châu ruộng nâng bầm lư tới đó không có tê hay nâng trong phạm phục lô bầm pi sức bay mục đọc rạc mực và hôn sai anh chả bà ông quân nó cả thì đây trong bàn bàn lơ group thọt lục bậc thiên xong đẹp si chả tên mẹ lục thọt thầm mây đêm tái còn là lục chuộc nâng lục thọt ní còn là prap chú tần đăng lục mẹ bóng ôn thà nơi bỏ màn mong thằng mục ní bố nơi xa rọt ảm rích cứ đà trịa đây bà bà tay mong bảo bốn bức nơi xa rọt ảm rích rồi ngay thì đọc bà lục thiên xong đẹp si nâng thơ bị thi mùi bà nơi quạt nôm sẽ rấy bà cứ nơi quạt nôm sẽ rấy cứ đọc ở sát tờ đọc nu nó phóng bà nâng ấy chụp chùm bóng ôn dương cảm chân rồi có bóng ôn chìa của loạt nơi tín nu chẳng xô bóng ôn lục tạo dây cho đồng chiếc ở đài nữ bài phân sẽ đấy anh chôn chô ruộng bà anh chôn chô ruộng ban bà giang sắp bái cho mùi lục thiên hay đập sát bảo lục thiên này phổ biến mây mây có đôi chia ca rộng lực nơi ca có rộng thịp nu có đôi ca rộng lộp thịp nu rộng bọc rộng bình bà chân xôm bom ôn được ta giấy tập tam đàn được học nia hơi chạm bơ nằm mong phẩm buồn đi dương ngừng khơi nhận hết rồi bỏ nặng nuông quạt nâng lại toa bà nơi tí nụ bà là ní đam bay pê bà lìa dương cần đại trán hơi kháng bong lên thế lý gọi dục chơi phòng đáy chân xôm xôm ảnh nhạt này cả chạm ô đài lục phân xe rùm lục thị mà nụ nơi thị cảm chia kào ca đặc ngon bỏ quát đài cập vụ chi xe lệch này ta bị tổ nút rùm lộp ấy khác nhóm xôm lược dọc tại mùi mà chạy sân tê bà nằm bày ơi bộ ổn màn kia bà xôm sân đạp đôi to tầng bản đánh bật tẹt cả lạc này để ông bước rồi lùi để chụp tên năng sai sờ lại rồi bắt nạt đặc nòng cầm pool mùi chùm nuôn rùm tên ca nó bắt chụp bắp sẽ đập tại bọn bánh chi trở bàn kì mực hình tha chỉ bánh hạ châm bóng mùi thuở ai Campuchia khai chi châm rốc sự vật tập hiệp nơi ông krati chân chung đồ bà nụ cường nhiên năng điên lùi khó chụp bắp nế xa máy bắt chạy bà chi tùm nợp nì bánh hạ nì châm rốc nhạy miên ca bùi bà rộm tha Campuchia đang ra ớt lẹ tức nông bình chí khám áo này cả liêng lươi có khóa rưu có liêng lươi khó chữ bạp bảo rát tháp bị bà mình tụp sát ở bàn toàn bê vi lì tì nô cái đây bà rộm này cả rõi phía xa rõ đàm rời bán tâm lẹ châm nát thân ạ Campuchia tức nông bình chí khám áo này cả chú ảnh đồ mà nô rô bọc luôn cả nạ Campuchia mình toàn rơ luôn rồi phót bị bình chí bà phê này cả liêng lươi khó chữ bạp này nơi lại nô bạn nhà tiếng Anh đi bằng cách chỉ sum nô thả bằng Campuchia ra ở thề từ không bên chỉ khai liên đôi có khoa vì đồng minh bị bắt ở bay khla cả làng sầm rạp bất tích cây cỏ mùi ní chưa rung mùi này bạn nhà này rót mặt trời có sum hà tây lu so khen không bị thi mùi cả bị ngay ti bầm bay khai cả nhà ní bán tùm lìa thả mẹ khlong chuyên đồ manu bàn đai anh ra chiết cùng phong prau prat từ đây Campuchia thuê chỉ cần lại cho bao tam propon online giang sa bà nếu cứ chia video đó xong trên video đi hay video rụng lộp sức nô mùi tiết nốt xuống đôi tập tầng ô khuôn đời lược đầy của phía cứ nở trăm tha bỏ phía để bỏ cho nó thùng khung tập cắt cả lòng tới đưa bỏ phố bàn bỏ cho nó thôi cả nạc bạc gì chuẩn cho nên lúc tức lúc đầy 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 tôi vinh cái thưa thì rồi cầm tôi chặt bộ dương mấy mình vô cái đường mà bắt bộ dương cho tôi bộ dương mình cho nó thêm đó
បងយកព័ត៌មានចោះឡាននេះគេថាគេប្រុងនឹងដឹកពួកខ្ញុំត្រឡប់ទៅវិញប៉ុន្តែនេះជាសំណងពោបើដឹកពួកខ្ញុំមកឡាននេះទៅពួកយើងអត់ទៅទេយកឡាន4អ្នកដឹកយើងយកយកយើងត្រឡប់ទៅវិញប៉ុន្តែពួកយើងអត់មានទេលក្ខណៈគេថាបន្តែទៅវិញបន្តែនេះយកឡានដើម្បីប្រជាថាបន្តែគេគោរពចិត្តមនុស្សនិងគោរពប្រជាពលរដ្ឋទេច្បាស់ស្រុកខ្មែរមិនគោរពប្រជាពលរដ្ឋទេតាមខ្ញុំឃើញទៅដឹកប្រជាពលរដ្ឋដាក់ចោលដោយសម្រាមប្រទេសប្រជាថាបន្តែស្អីដោះបោះស្នោសត្វបាញ់ពីប្រជាពលរដ្ឋពេលដែលបានសន្លឹកនោះហើយមិនដែលដល់ពើជាបទីពលរដ្ឋជាពលរដ្ឋទេសេចក្ដីជាប្រទេសដែលនិយាយរត់ដាច់ញាលោកបងប្អូនទៅទៀតបងប្អូនសង្កត់ទៅបងខ្ញុំឃើញគេធ្វើបាបប្រជាពលរដ្ឋអញ្ចឹងឯងជាប្រជាពលរដ្ឋទៅបោះចោលយកទៅសន្លឹកចោលតែពេលនេះប្រទេសស្រុកខ្មែរក៏ធ្វើដូចចំណាត់នោះវិញដែរប្រៃវិលជាពលរដ្ឋរងគ្រោះនេះតែនិយាយទៅចាក់ចោលតែនិយាយមានលុយមានអំណាចលើជារស់នៅសុខស្រួលតែក៏សង្កត់កូនកំចាំស្អប់អត់មានតែខ្ញុំខ្ញុំមិនដេញហៅមូហាចោលខាងចកាមនព្រោះខាងសឹងមិនចៃនេះមិនអើពើគឺបាបពួកខ្ញុំណាខ្ញុំជាប្រជាពលរដ្ឋក្រីក្រមិនចេះដឹងអីទេអត់ក្រអត់មានតែមានដីមានស្រែចំការធ្វើអញ្ចឹងកូនចាំចៅយករបស់គ្នាអស់ឈូឆាយមានគ្រឿងចាក់ហ៊ាននិយាយតែឯងទៅខាត់ឈូលាប់ឈូលុបធ្វើបាបប្រជាពលរដ្ឋណាអត់ក្រអត់មានលុយមានតែអត់មានណាច់មានលុយមានតែមានវេលានៅមានរ៉ានជីក៏ធ្វើបាបប្រជាជនធ្វើបាបប្រជាពលរដ្ឋកុំបែរទៅឈូឆាយប្រជាពលរដ្ឋទៅខុសដេញបាញ់ប្រជាពលរដ្ឋមិនឲ្យចូលបាទប្រជាពលរដ្ឋណាបាទឯងគិតមើលម៉ែគ្នាឯងលោកកូនឯងគាត់គិតចុះធ្វើបាបឲ្យយកទេចោលអត់មូហាលព្រៀងអត់បាយបាច់អ៊ុំចិត្តនឹងឲ្យមីអ្នកមកកចប់អ្នកមកកចប់តាមវាហេតុហូបអត់បាយមួយថ្ងៃបោះងាយអត់មានលុយទិញបាយទិញទឹកហូបលោកកូនឯងមើលចុះប្រជាពលរដ្ឋពួកយើងប្រជាពលរដ្ឋពួកខ្ញុំនេះវាទលាណាបាទខ្ញុំបានស្ដាប់វីដេអូចុងក្រោយនេះគ្រប់ក្ដួលក្នុងចិត្តដោយថ្ងៃនេះជាថ្ងៃខួបនៃ75ឆ្នាំនៃទិវាអង្គការសិទ្ធិមនុស្សពិភពលោកអន្តរជាតិតែតាំងពីរបបក្រុងភ្នំពេញបានរំលាយគណៈបក្សសង្គ្រោះជាតិដែលយើងអត់មានគេហៅថាខ្នងបង្អែកនៃប្រជាពលរដ្ឋដែលជាកម្លាំងមួយចលករមួយដ៏ពិសេសសារសម្រាប់នៃប្រជាពលរដ្ឋអ្នកប្រជាតបតៃជាពិសេសកម្មជនគណៈបក្សសង្គ្រោះជាតិក្រុមប្រឹក្សាឃុំសង្កាត់នោះគឺពលរដ្ឋរងាឯកោការរំលោភសិទ្ធិមនុស្សគ្រប់ទីកន្លែងពាសពេញប្រទេសកម្ពុជាខ្ញុំមែនតើទៅខ្ញុំមិនចង់ចោទជាសំណួរទេចង់ឲ្យមានការជជែកខ្ញុំជាមួយបងស្រីលេងសេរីហើយបងស្រីលេងសេរីមានសិទ្ធិសួរខ្ញុំខ្ញុំសួរបងស្រីចាំទៅដើម្បីយើងនិយាយអំពីសិទ្ធិមនុស្សដែលវីដេអូចុងក្រោយមិញនេះការជិះជាន់របស់ប្រជាពលរដ្ឋរាល់ថ្ងៃហើយឃើញហើយថ្មីថ្មីនេះទើបនឹងចប់ប្រហែលដូចថ្ងៃនេះថ្ងៃទី10ថ្ងៃទី8នេះទើបនឹងចប់ក្នុងការចុះឈ្មោះបោះឆ្នោតនិងពិនិត្យបញ្ជីឈ្មោះយើងមួយរយៈប្រហែលជាមួយឆ្នាំចុងក្រោយនេះមិនដែលឃើញតំណាងរាស្ត្រគណៈបកប្រជាជនចុះជួយពលរដ្ឋដែលរងគ្រោះដីធ្លីដែលកំពុងតែជួបបញ្ហាគ្រប់សពបែបយ៉ាងគណៈបព្វជិជនជាង120រូបនៅក្នុងរដ្ឋសភាទាំងអស់ហ្នឹងគាត់ដេកលក់អស់ឬក៏គាត់ទៅពួនសងំអង្គុយមិនសិនតិចដើម្បីបើកប្រាក់តែពលរដ្ឋប្រចាំខែហើយទោះបីគេកាប់បំផ្លាញព្រៃឈើទោះបីគេលុបបឹងទោះបីគេប្លន់ដីជាប្រវត្តិក៏អត់ខ្វល់ទេឬក៏យ៉ាងម៉េចហើយឃើញវីដេអូមិញហើយពួកគាត់នេះសុទ្ធតែជាម្ចាស់ប្រទេសសុទ្ធតែជាម្ចាស់ឆ្នោតអស់លោកមានកៅអីអង្គុយក្នុងរដ្ឋសភាប្រតិសភាហ្នឹងក៏ស្ដាយសាសពួកគាត់ដែរហើយពួកគាត់ហ្នឹងជាម្ចាស់លុយប្រាក់ខែរបស់អស់លោកណាបងប្អូនបងប្អូនមួយចំនួនក៏ដឹងទេថាអាពួកអស់លោកមានឡានជិះរដ្ឋសភាជាតិទិញឡានឲ្យម្នាក់មួយម្នាក់មួយមានអង្គរៈមានរដ្ឋបាលគេហៅថាទីប្រឹក្សាហ្នឹងសុទ្ធតែប្រាក់ខែពួកគាត់នេះចេញពីញើសឈាមរបស់ពួកគាត់នេះណាប៉ុន្តែគេមិនអស់ចិត្តទៀតទៅយកដីពួកគាត់លក់ណាទៅយកដីរត់លក់លុបបឹងលក់តែរងគ្រោះពិតប្រាកដគឺពួកគាត់មិញដែរកំពុងរងគ្រោះទាំងហៅហៅណាបងប្អូនជនជាតិត្រង់នេះហើយដែលគឺឲ្យខ្មែរយើងឈឺចាប់ហើយឥឡូវនេះត្រូវបានគេលៀបពណ៌អ្នកដែលរងគ្រោះដីធ្លីនោះចោទថាធ្វើអបគមចោទថាធ្វើបដិវត្តពណ៌ណាពលរដ្ឋខ្មែរអត់បានសុខ
mẹn mà ngay cái group vị này ti cho tu tiên bật tình ta được bộ bài này bộ ôn là quam trò đọc bê nà tiết bà nó quam trò bê nà tiết miên tai phụ cặp mục và man các ba đại phụ quát miên phải giao cho cả chuỗi chiêm vì bị chia bộ đoạn đấy bàn quát quam trò xôn bay tại ọc nhà không có nạp bạc chìa chân nhạc miên ổng nạch mùi chùm luôn đó ngay á quát quát sắp siêu vậy thì mình đang lùi sắp rạp thạc quát thôn toàn đằng ca đặc non bài đi nè quạt mình chọn thế tại thứ mấy ta mình chia kê ta mình thưa kê đọ quạt kê thưa bạc kê thơ rụp kịp xây xin đôi bảo man ngay đi à xin ra bàm sai lộp hình xua chân chỉ nẹ mùi đai cầm riêng cầm hai đó là dụng chú vật nẹ bạch hàng đai tam rụp hiếp của nạ xa ra cho chân tân ní chỉ rụp hiếp tra ơn đai ca rụp lộp sức nung đồng tiết cam được chiếm lần này trong trong suối bọ sậy chuối bọ sậy ở vây tới đại chi nom ao biển cả có rụp thịt nuôi ăn rạ chiết ta bị phục lộp nè rụp lộp sệt nuôi, giang na khla hay chụp xe tây cam với chi dương loa ngay nó kịp bán có rụp sệt nuôi bán khoảng man phía rồi đấy và tha có rụp tới có rụp giang mách loa ngay so bằng chợ ở mui pi purat bán đăng phong man đấy bạn xong cùng chơi cha xong ao con lục chim rừng cha đồng bộ này trong lên sự thi lý xong là một cái phải bằng công việc thi lên thi đặt học phải ăn xong chụp được số đó trên rung chỉ được ăn tài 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 trong này về lý rằng mình làm lại bằng hot cho luôn tạm đan chụp mười năm cam bị tiếp sai rồi quá dương rồi lực cả dương cho mặc bỏ sai chả môn này vẫn tích nhom cứ chia để sản phẩm số đối là nhom lại chơi việc mình hái làm vay bật tích chia tu chia vay cái đó càng ngày anh tập nhom phơi đấy จ้ะสิทธิ์ที่การงานได้สมัครจัดมันตัวบาลประคายได้จ้ะสมบัติจ้ะก็ปัจจัยเตรียมจังจมเรียบเตอร์จุนรวมชีดจมวยนั่งสมนัวบอกองจมเรือนสำคัญคือวิดีโอเตรียมจังบอสไลฟ์ปีวิดีโอใหม่นี่คือจมกล่าวไว้แต่ปัจจัยประวัติสไลฟ์ตระโหยมอย่างชื่อจับจิตติบังคับจ้ะก็สไลฟ์ตระโหยม ហើយដង្ហើយហើយឲ្យហ៊ុនសែនជួយគាត់ខ្ញុំមិនថាពីអឺគាត់ហៅចៅឲ្យជួយគាត់វាអត់មានលទ្ធភាពអ្វីទាំងអស់ប៉ុន្តែវាជារឿងចាំបាច់បំផុតគាត់ត្រូវតែធ្វើអញ្ចឹងចាទាំងអស់ហ្នឹងយើងឃើញថាការដែលគេដង្ហើយហើយឲ្យហ៊ុនសែនជួយគេក្នុងនាមអារម្មណ៍របស់ខ្ញុំគឺថាវាគ្មានប្រយោជន៍ទេដល់ពេលដែលយើងហៅចៅឲ្យមកជួយយើងនោះព្រោះគេចង់ប្លន់យើងហើយគេធ្វើបាបយើងហើយគេជួយយើងមិនកើតអាហ្នឹងទី 1 ទី 2 វាក៏ដូចជាទេសកំភ្លៀងហ៊ុនសែនដែរដែលជាអ្នកគ្រប់គ្រងប្រទេសហើយបណ្ដោយឲ្យប្រទេសខ្លួនឯងមួយទាំងមូលដែលប្រជាពលរដ្ឋស្រែកដង្ហើយហៅឲ្យជួយម្ដងហើយម្ដងទៀតក៏មានតែវិប្រទេសសេរីនឹងការឈឺចាប់ត្រហូលយំទូទាំងប្រទេសក្រោមការដឹកនាំរបស់ខ្លួនឯងចា៎ប៉ុន្តែសម្រាប់ខ្ញុំមិនប្លែកទេព្រោះហ៊ុនសែនជាមនុស្សដែលមិនចេះខ្មាស់អៀននេះទាំងអស់គេចង់និយាយថាគឺជាមនុស្សដែលមកក្រាស់ជាងកងឡានទៅទៀត រឿងដែលខ្ញុំចង់រំលឹកមកនិយាយអំពីរឿងការឈឺចាប់និងទឹកភ្នែករបស់ពលរដ្ឋអួលអាក់ទាំងប្រមាណហ្នឹងមិនមែនខ្ញុំមិនចេះឈឺចាប់ទេខ្ញុំឈឺចាប់ខ្លាំងណាស់ហើយខ្ញុំឃើញទឹកធៀបទាំងអស់នេះហើយដោយសារតែរឿងទាំងអស់នេះហើយបានជាខ្ញុំមានថ្ងៃនេះចាគឺខ្ញុំបានព្រាត់ប្រាសប្រទេសជាតិរបស់ខ្ញុំដីទឹកដីកំណើតរបស់ខ្ញុំមិនមែនរបស់ហ៊ុនសែនតែម្នាក់ឯងទេគឺខ្ញុំមានចំណែកនៅលើក្នុងប្រទេសជាតិរប
ួយចំណែកប៉ុន្តែខ្ញុំហាក់ដូចជាគ្មាននិស័យបានរួមរស់នៅជាមួយនៅលើទឹកដីកំណើតរបស់ខ្លួនឯងទាំងបង្ខំត្រូវចំណាក់ស្រុកទាំងបង្ខំហើយការចំណាក់ស្រុកនេះទៀតជនរួមជាតិខ្ញុំក៏ទទួលបាននៅគេឈឺចាប់មួយពីហ៊ុនសែនដែរចាមនុស្សស្រីតូចតូចដូចខ្ញុំអញ្ចឹងតើមានលទ្ធភាពអីដែលត្រូវទៅក្បត់ជាតិលក់ដីលក់ធ្លីលក់ឈើលក់រ៉ែគឺអត់ដែរសោះសម្បីតាមេឈើមួយក៏កាច់ពីប្រទេសជាតិខ្លួនឯងទៅទៅលក់ឲ្យប្រទេសក្រៅណាក៏មិនធ្លាប់ដែរប៉ុន្តែខ្ញុំត្រូវបានគេចោទថាជាជនក្បត់ជាតិចា៎នេះគឺជារឿងអយុត្តិធម៌ដែលខ្ញុំខ្លួនឯងគេមិនឈឺចាប់ទេព្រោះថាខ្ញុំចេញមកប្រឈមជាមួយនឹងហ៊ុនសែនខ្ញុំទទួលយកវិញ្ញាសា3របស់ខ្ញុំហើយទី1ចំណាស់ស្រុកទី2ស្លាប់ទី3ជាប់គុកប៉ុន្តែខ្ញុំនៅតែញញឹមទទួលយកបានព្រោះវាជាទង្វើមួយដែលខ្ញុំទាមទារខ្ញុំត្រូវការខ្ញុំចង់ផ្លាស់ប្ដូរហើយអ្វីដែលខ្ញុំត្រូវការគឺការផ្លាស់ប្ដូរហ្នឹងឯងពេលដែលផ្លាស់ប្ដូររបបដឹកនាំឯកបកឬខូខើនេះបានប្រជាពលរដ្ឋរបស់ខ្ញុំនឹងអស់ក្តីបារម្ភ
ហើយប្រជាពលរដ្ឋរបស់ខ្ញុំក៏មិនបាច់ឈឺចាប់យំស្រែកបកោប្រកាសឈឺចាប់ដូចទង្វើដូចជាក្នុងវីដេអូមួយនេះចឹងដែរចាអ្វីដែលខ្ញុំចង់បានគឺខ្ញុំចង់ឲ្យគាត់ទទួលបានសុភមង្គលនិងសេចក្តីសុខប៉ុន្តែទោះបីជាពេលវេលាធ្វើឲ្យខ្ញុំតស៊ូមតិមានពេលវេលាវែងអន្លាយយ៉ាងណាក៏ដោយក៏ប៉ុន្តែខ្ញុំនៅតែបន្តចាគឺចង់មានន័យថាបេះដូងរបស់ខ្ញុំនៅមិនសុខបើសិនជាពលរដ្ឋខ្មែរមិនទាន់មានសេចក្តីសុខពលរដ្ឋទឹកភ្នែកពលរដ្ឋខ្មែរគឺជាជំនាញរបស់ខ្ញុំដរាបណាទឹកភ្នែកគាត់នៅតែហូរនៅតែដាបនៅក្នុងកម្ពុជាវាហាក់ដូចជាខ្ញុំនឹងក៏ឈឺចាប់ដូចជាកំពុងតែសម្រក់ដំណក់ឈាមខ្លួនឯងឲ្យហូរដាបចេញមកដែរនេះការនេះគឺជាការឈឺចាប់របស់ខ្ញុំអញ្ចឹងយើងបកមកនិយាយអំពីសិទ្ធិសេរីភាពចាឥឡូវនេះយើងកំពុងតែនិយាយអំពីទិវាយើងគ្រប់គួបទិវាសិទ្ធិមនុស្សនៅលើពិភពលោកនេះឥឡូវមកដល់ឆ្នាំចុងក្រោយថ្ងៃទី10ចានៅថ្ងៃទី10ធ្នូនេះគឺគ្រប់75ឆ្នាំហើយដែលពិភពលោកគេរំលឹកនៅទិវាមួយនេះផ្លែកអ្វីតែហ៊ុនសែនបានយកថ្ងៃទី10ធ្នូនេះមកបង្កើតបុណ្យសមុទ្រចាភាសាថាបុណ្យសមុទ្របើសិនជាយើងអាចនិយាយបានយើងអាចនិយាយបានថាជាការឃោសនាប្រាប់ពិភពលោកអំពីសម្រស់នៃសមុទ្រគឺជារឿងមួយដែលត្រឹមត្រូវល្អខ្ញុំទទួលស្គាល់ប៉ុន្តែហេតុអីពេលវេលាផ្សេងមិនយកទៅដាក់មកដាក់ចំថ្ងៃទី10ធ្នូតាមការពិតនេះគ្រាន់តែជាលេសមួយគ្រាន់តែជាលេសមួយយកគេហៅថាការបង្កើតបំសមុទ្រនេះឲ្យប្រជាពលរដ្ឋយល់ថាជាការឃោសនាឲ្យឃើញថាប្រទេសកម្ពុជាស្អាតប្រទេសកម្ពុជាអាចនាំសេដ្ឋកិច្ចចូលតាមការពិតសមុទ្រនេះគឺជាសម្បត្តិធម្មជាតិដែលស្អាតពីកំណើតមកតាំងពីយូរមកហើយតែរងការបំផ្លិចបំផ្លាញពីការដឹកនាំរបស់ជនបដិការហ៊ុនសែននេះតែម្ដងចាហើយក៏ជាលេខ1បនសរីបនសមុទ្រនេះក៏លុបសមុទ្រចំអស់ហើយនេះហើយមិនខ្ញុំចង់និយាយថាបនសមុទ្រនេះគ្រាន់តែជាការបង្ហាញពិភពលោកពិភពលោកឲ្យដឹងឃើញថាវាស្រស់ស្អាតយ៉ាងណាដើម្បីទុកដេញថ្លៃតែប៉ុណ្ណោះតើអ្វីដែលខ្ញុំគិតអ្វីដែលខ្ញុំគិតមិនត្រឹមតែប៉ុណ្ណឹងទេការដែលទៅបង្កើតអាពីបុណ្យសមុទ្រដឹងហើយក្នុងថ្ងៃ10ធ្នូនឹងដដែលតាមកប៉ុតហ៊ុនសែនគ្រាន់តែជាលេសមួយចង់គិតឲ្យផុតពីថ្ងៃ10ធ្នូនៃទិវាពិសិដ្ឋមនុស្សពិភពលោកព្រោះថានៅក្នុងថ្ងៃ10ធ្នូកំថាឡើយ10ធ្នូក្នុងទិវាសិទ្ធិមនុស្សនៅក្នុងពិភពលោកអញ្ចឹងប្រជាពលរដ្ឋកំថាថ្ងៃ10ធ្នូថ្ងៃណាក៏គាត់យំដែរថ្ងៃណាក៏គាត់ឈឺចាប់ថ្ងៃណាក៏គាត់ទាមទារចង់បានយុត្តិធម៌ដែរចឹងក៏ត្រូវតែរកលេសកិច្ចមកបនសមុទ្រដើម្បីកុំឲ្យជួបជាមួយនឹងប្រជាពលរដ្ឋដែលកំពុងទាមទារសួររកយុត្តិធម៌ទាមទារឲ្យមានការដោះស្រាយអំពីកិច្ចការងាររបស់គាត់ដូចជាកម្មករណាកាវើស្ត្រីថ្ងៃសុខឬក៏មានភាពអយុត្តិធម៌ផ្សេងផ្សេងគឺគាត់កិច្ចពីកន្លែងហ្នឹងមកបនសមុទ្របនសមុទ្រមានប្រយោជន៍ដល់ពួកគាត់ចា៎គាត់បង្ហាញអំពីសម្រស់សមុទ្រឲ្យស្អាតអញ្ចឹងទៅសំណុកគាត់យកទៅដាក់ដែនថ្លៃដូចជាថ្មីថ្មីនេះយើងឃើញឮថាទៅខ្ចីលុយកូរ៉េទៀតហើយហើយកូរ៉េនេះក៏មើលឃើញទីឆ្នេរនឹងដែរដូចគ្នាចា៎បាទអរគុណបងលេងធារីចំពោះអ្វីដែលបងមានប្រសាសន៍ហើយខ្ញុំសូមបន្ថែមបន្តិចនៅវីដេអូទី1របស់ខ្ញុំនោះវាពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនឹងដែរការជួញដូរមនុស្សនៅប្រទេសកម្ពុជាយើងឃើញថាលោកហ៊ុនសែនសូម្បីតែទៅដល់សហរដ្ឋអាមេរិកក៏លោកហ៊ុនសែនក៏រំលឹកដែរដល់មន្ត្រីរបស់ខ្លួនហ្នឹងដែលទៅបេសកកម្មនៅសហរដ្ឋអាមេរិកប្រទេសផ្សេងៗតាមរយៈកូនគាត់បាទហ្នឹងតែងតែនាំមនុស្សចេញទៅបាទតាមរយៈបងលុយបាទទៅតាមរយៈប្រតិភូទៅឲ្យអត់មកវិញបាទហើយខ្ញុំសូមបញ្ជាក់ថារឿងត្រង់ក្នុងចំណុចនេះឥឡូវនេះសូម្បីតែប្រទេសកូរ៉េក៏មានការចាប់អារម្មណ៍គេកំពុងតែស៊ើបអង្កេតអំពីការទៅតាមរយៈប្រតិភូឲ្យអត់ត្រឡប់មកប្រទេសដើមវិញនៅលួចធ្វើការខុសច្បាប់នៅប្រទេសកូរ៉េឧទាហរណ៍ថាកូរ៉េកាត់ត្បូងចុះបាទហើយថ្មីថ្មីនេះយើងឃើញថាការរំលោភសិទ្ធិមនុស្សការចាប់ចម្រិតជួញដូរមនុស្សហ្នឹងគឺនៅពាសពេញប្រទេសកម្ពុជាជាពិសេសខេត្តកំពង់សោមពោធិ៍សាត់ភ្នំពេញស្វាយរៀងណាគ្រប់កន្លែងស្ទើរតែគ្រប់កន្លែងហើយបាទឥឡូវនេះបាទនៅប្រទេសកម្ពុជាមានការជួញដូរមនុស្សក៏ដូចជាគ្រឿងញៀនឥឡូវនេះខ្ញុំចង់ចាក់សំឡេងលើកលោកហ៊ុនសែនការទៅសហរដ្ឋអាមេរិកចែកចោតប្រកាន់ទៅមន្ត្រីរបស់ខ្លួនណាថាបាននាំមនុស្សទៅនៅខុសច្បាប់ទៅសហរដ្ឋអាមេរិកបាទឥឡូវនេះជៀបច្បាស់ទាំងអស់គ្នាកុំឲ្យពួកខ្ញុំនិយាយបំភ្លឺការពិតនៅអ្វីដែលរបបបំពេញកំពុងដឹកនាំប្រទេសរាល់ថ្ងៃនេះសូមសម្ដាប់ដូចបងប្អូនដូចតទៅបាទ
chênh tới xã ra đạo rịch đòi miên tất cả trầm trời. Còn ta cả nạc bà rạc phù khá chí liết đạc mà rước tới chùm vui. Đại mà rút tên nô ta đo là mà rịch hơi hát bồm ta lắp vào vịnh. Hát bồm ta lắp vào vịnh. Nâng à, có xong rổ lực đạc thương chùm vui. Một trái rịch thật ra ba tật hò. Rứ còn nét viên dô kinh tầng lái. Đại thơ tập ná tới căn xa ra đạc rịch. Xong thua ở bàn trầm trăng. Khá. Thà xong tới chùm vui. Tới hơi sẽ viên mà nó vĩnh. Đòn chất. Hàm rịch. Mình mới đặt toàn là cam trăm tên nét đeo. Từ đã đơn khôi cho bác đỡ bình thế. Đã tăng bật thiên cả đã bỏ phù đức tầm rong. Đã thay cái lên chỗ là bình bản. Chẳng khó đập răm thế. Còn đập răm thế. Đã bây ra xa nơi phiếp lấy thân hồ. Rõ bó cả đã bỏ phù cam và chia tất căn và thiên được thế. Mà mến con thật tất ở bình thế. Tất chút ca tất phải ăn chút ca tất. Tất ở rộng. Có biết đã. Mà rước tất đã. Chẳng thế, khi ông xong khả ná khi ông xong dựa ở cả này. Thế lấy nơi ca cao thật xa chụp vô sức đạch, cả là hòm giọt khỉ. Đã bán cất khóng thua rương đi. Hãy rương trong cái rơi rô khơi cả la, đó là o bối nơi trong thả. Phật ca... Bà. ពីអូវិនសល់ប្រហែលជិត1នាទីទៀតអត់លឺសលេងបាទសូមទោសផងបាទនេះស្ដាប់សរុបសេចក្ដីទៅគឺអ្វីដែលលោកហ៊ុនសែននិយាយនោះគឺទទួលស្គាល់ការពិតថាមន្ត្រីប្រតិភូឬកូនគាត់ទៅប្រទេសអឺរ៉ុបទៅប្រទេសផ្សេងៗនោះគឺច្រើនតែយកមនុស្សទៅឲ្យអត់មកវិញទេលួចនៅធ្វើការនោះធ្វើឲ្យខ្មែរយើងបាត់បង់កិត្តិយសនិងសេចក្ដីថ្លៃថ្នូរក្នុងនាម តំណាងប្រតិភូនៃម្ចាស់ប្រទេសមួយដែលគេហៅថាជាប្រទេសអច្ឆរិយប្រទេសដែលកសាងរូបប្រាសាទបុរាណដែលល្អដាច់គេលើលោកបែរជាធ្វើចរិតអត់មានការទទួលខុសត្រូវនៃគេហៅថាកិត្តិយសជាតិយើងទាំងមូលណាបងធីរីត្រង់ចំណុចទាំងអស់នេះហើយដែលធ្វើឲ្យកូនខ្មែរយើងទៅណាមិនស្មើមុខស្មើមាត់រាល់ថ្ងៃនេះគេថាប្រមាថមើលងាយដល់ប្រទេសកម្ពុជាយើងជាពិសេសនៅរបបដឹកនាំសព្វថ្ងៃនេះ Bà, bóng ôn cho đồng chiều tài dạy. Khi nhóm, mẹn tên tư, khi nhóm, ngay ní, chỉ ngay tì viên đọc thân nụ, bần tay khi nhóm ọt trong dọc ạp phía xa ọp ọp ọp, tài rụp hiếp, không bần đáy sẵn cung, bần tay bù ruột nợ tế Campuchia mong ní, nẹm nẹ cầm phương tài phây khlạch nợ cả bắt bóng đầy thủy, bắt bóng tia sầm bánh, bắt bóng sức dạy phiếp. Trong này hai cư dương bài thà, ngay tì viên đọc thân nụ, chỉ ngay dương can tục, bình một năm hai một năm tiết cứ bộ quạt rong nơi phía ạ vô địch thua xâm lạp bắt đầu cài của quan trọng bạp chắc mà nó đã xong say bằng tích bằng tuổi đôi thamay đi bóng ôn cho đồng chiến thôi con tài rương rồi lút côn thả con sắp nông phố cắt của viên miếng tích trong khói cho cha nghe đọ xa nông rương mỗi tiết an lốt nẹ thông miên cài miên sạc biệt phật si rồi ta sở vắng chi lan được bốc kê slap đó là pi bay rồi nhé sầm tô đó là pi bay nhé tại bài chia dọc lui pi quan phàm rồi tự bằng đạch làm bay bị chọc rừng đại san này ra hàng cà bằng đạch nu nhé chôn rô cua cầm phong sở lấp đây trong nông lược kế ở đằng luôn đặt luôn ai đặt bay đây không ba nên mà khi nhập độ strong trong bản đài cùng tiktok đại cuộc quạt giấy nữa cuộc quạt admin lật phim xong bay tập chia ba mà giúp của môi rồi đó là quạt rốt chân bè đồng giúp tiền bê đại quạt đồng khuôn hỏi khơi hiếp ảnh dụng thì thôi đó này hơi dùng khơi mình trây chiếp xe mình trây đại sát nâng lộ con sàn một phó nút cư lộ phay mà nặng có tha chỉ vật bài ế trái đôi ế trái bì quan pram rồi vì tôi dọc bà nói xóm rô mai chúng nó xua thà cho ba lục mai lục mai lục của quân lục ôn say lục câu lục ai cũng nã ra cho ngọc chân ở pi quan phạm rồi loại sống chết đấy đấy anh ấy sự bông bông ổn thôn thiên người đã bạc chia chôn khơi nhé hai thay mai đi tiết dương khơi thà
លោកនិតកែមលីបានស្លាប់ឆ្នាំ2016ថ្ងៃ10កក្កដារយៈពេល5 6ឆ្នាំបាទ6ឆ្នាំកន្លងមកហើយជាង6ឆ្នាំហើយតែលោកសុកអ៊ីសានគាត់ថាខ្លឹមសាររបស់កែមលីคล้ายទៅជាជីជាផេះណាអត់មានអត្តន័យអីចឹងទៅឃើញពួកនេះវាមានន័យថាវាទទួលស្គាល់ការពិតនៅការអ្នកដែលចេះដឹងគូក្តិចត្រួយបាទអត់ឲ្យនេណាងើបរួចបាទប្រទេសជាតិនេះទៅដោយហៅថាយួនគ្រប់ក្រមនិគមយួនមកពេញពីពេញប្រទេសបាទបងប្អូនជាពលរដ្ឋចារណាទាំងអស់នេះបាទឥឡូវនេះខ្ញុំនិយាយថ្ងៃនេះអត់បានដាក់ប្រធានបទអីទេដាក់អបអ10ធ្នូអន្តរជាតិប៉ុន្តែខ្ញុំរៀបរាប់អំពីទុក្ខសោករបស់ជាពលរដ្ឋបាទទុក្ខសោករបស់ជាពលរដ្ឋអំពីការរស់នៅក្នុងរបបភ្នំពេញប៉ុន្តែមែនតែនអបអ10ធ្នូអន្តរជាតិនេះប្រទេសគេអ្នកជាតបតៃគេសบายចិត្តគេរីករាយណាស់បាទគេសบายចិត្តគេរីករាយណាស់ពេលដែលបននេះគេស្មើគេហៅថាអាការងាររបស់គេពេញមួយឆ្នាំនឹងសិទ្ធិរបស់គេពេញមួយឆ្នាំនឹងតិចតួចណាស់ដែលគេរំលោភបំពានផ្ទុយពីប្រទេសកម្ពុជាយើងពេញមួយឆ្នាំនេះឃើញតែមានការទៀមទាតវ៉ាទឹកភ្នែកទឹកសបោជាពិសេសដល់យុទ្ធមិត្តដែលជាពួកគាត់ប្រឆាំងរបបក្រុងភ្នំពេញដែលពួកគាត់មិនបានកាប់ព្រៃឈើមិនបានលក់រ៉ែមិនបានលុបបាំងលុបទន្លេគាត់មិនបានហៅថាលក់កាត់ដីឲ្យយួនឲ្យយួននៅបែរទៅរបបនេះចាប់ពួកគាត់ដាក់គុកខ្ញុំសូមអនុញ្ញាតបង្ហាញរូបភាពពួកគាត់បានបានទាំងអស់ទេបងប្អូនតានិយាយសូមអភ័យទោសផងមួយចំនួនបាទនេះគឺជារូបលោកកកកំភៀដែលគាត់ជាអ្នកតស៊ូម្នាក់យ៉ាងស្វិតស្វាញជាមួយរបបភ្នំពេញនៅក្នុងរាជធានីភ្នំពេញជាក្រុមប្រឹក្សាបាទជាក្រុមប្រឹក្សារាជធានីណាជាប់គុកប្រមាណឆ្នាំអត់ដោះលែងបាទអត់ដោះលែងតែដោះលែងពួកគ្រឿងញៀនពួកមនុស្សឃាតអីចឹងទៅបាទហើយមានបងប្អូនយើងផ្សេងផ្សេងទៀតតាមបណ្ដាខេត្តមួយចំនួនទៀតដែលពួកគាត់កំពុងតែជាប់ពន្ធនាគារបាទថ្ងៃនេះជាថ្ងៃសិទ្ធិមនុស្សចឹងខ្ញុំសូមអនុញ្ញាតលើកពួកគាត់បង្ហាញបងប្អូនជាពលរដ្ឋដែលរងគ្រោះក្នុងការគ្រប់គ្រងសន្តិភាពភ្នោខ្មោចបាទសន្តិភាពភ្នោខ្មោចបាទចំណុចទាំងនេះហើយខ្ញុំសូមលើកទឹកចិត្តនិងគាំទ្រទឹកចិត្តរបស់ពួកគាត់ដែលលះបង់ពេលវេលាលះបង់គ្រួសារដើម្បីស្នេហាជាតិសុខចិត្តយកគុកធ្វើជាផ្ទះណាសបញ្ជាក់ថារបបនេះវាពុករលួយផ្ដាច់ការកុម្មុយនីសបាទក្រៅពីសម្លាប់គឺចាប់ដាក់គុកនឹងឯងបាទចាប់ដាក់គុកហើយមានការគម្រាមកំហែងខាងក្រៅទៀតដោយការពីម្សិលមិញនេះក៏ស្ថិតនៅក្នុងសំណុំរឿងដែលកាត់ក្តីខ្ញុំអីវ៉ាន់នឹងកាត់ដាក់គុកបន្ថែមទៀតចឹងទៅបាទនេះគឺជារូបភាពពួកគាត់កំពុងតែជាប់ឃុំនៅពន្ធនាគារព្រៃសរក៏ដូចតាមរាខេតឬក៏តពាំង plong ផ្សេងផ្សេងទៀតបាទណាហើយមិនត្រឹមនោះទេក៏មានបងប្អូនមួយចំនួនដែលគាត់រងគ្រោះត្រូវបានរបបនេះជួលមនុស្សវាយបែកក្បាលហូរឈាមស្ទើរស្លាប់ទៅរស់រស់យ៉ាងវេទនាដល់រាប់សប្តាហ៍ថ្ងៃនេះបាទដោយរូបភាពក្នុងលោកពូនេះអញ្ចឹងបាទគឺមិនមែនរស់នៅដោយហៅថាសិទ្ធិគ្រប់សិទ្ធិនោះទេបងប្អូនក្នុងសង្គមបច្ចុប្បន្ននេះបាទគឺពលរដ្ឋរស់នៅក្រោមខ្សែភ្នែកក្នុងការឃ្លាំមើលអង្គការភ្នែកផ្នោះដោយជំនាន់ខ្មែរក្រហមអញ្ចឹងបាទក្នុងចំណុចនេះសូមឲ្យបងស្រីលើកបន្ថែមនៅអ្វីដែលខ្ញុំបាននេះមានអីបន្ថែមទេបាទចាអរគុណតាមកពុទ្ធភាពអយុធធម៌នៅក្នុងប្រទេសកម្ពុជាសម្រាប់ខ្ញុំវិញខ្ញុំចង់សំណូមពរទៅដល់កូនខ្មែរទាំងអស់ចាទី1យើងឃើញហើយខ្ញុំចាប់អារម្មណ៍រឿងបងខិនចម្រឿនបានលើកនិយាយអំពីថានៅក្នុងគណៈបក CPP ក៏មិនអត់អ្នកស្នេហាជាតិដែរក៏ប៉ុន្តែដោយសារពួកគាត់មិនហ៊ានចេញមុខត្រង់ត្រង់តែម្ដងត្រង់នេះក៏ខ្ញុំឃើញដែរថាវាហាក់ដូចជាជីកទៅលើខ្នងខ្លាទៅហើយកាលណាតែចុះមកវាខ្លាច់ខ្លាទៅក៏ប៉ុន្តែបើសម្រាប់ការប្រៀបធៀបជាមួយភាពអយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាជនរួមជាតិទាំងអស់គ្នាគឺជាម្ចាស់ប្រទេសយ៉ាងហោចណាស់ជាប្រទេសរបស់យើងហើយប្រជាពលរដ្ឋទូទាំងប្រទេសយ៉ាងហោចណាស់ក៏ច្រើនជាងយួនដែរហើយម្យ៉ាងទៀតបងប្អូននៅពេលដែលបងប្អូនឃើញហើយថាប្រទេសកម្ពុជាមានគណបកប្រឆាំងតើពិតគាត់ងើបហើយគាត់យើងប្រទេសខ្មែរយើងនៅមានអ្នកស្នេហាជាតិគាត់ងើបហើយគាត់កំពុងតែប្រឈមគ្រប់បញ្ហាទាំងអស់បងប្អូននៅពេលដែលគណបកកាន់អំណាច
mà mặt na co sầm kềm mà mặt na co cầm riem đôi chia ca cầm riem tháo này ai miệt bỏ ô này mai và dặn che của dặn cho nên hai cây chia ca cầm riem ta dân nơi trời cả thế nhưng trong lúc bầm bát ca cầm riem cầm hai nâng lên toàn là kia từ ngõ thăng nông tế cầm chia thế nhưng tha bạch chia bờ rót bất chỉ trong nát rút bạch chia bờ rót cứ chỉ để chua bánh hà môn kê bằng ngọt chả đôi giang khi nhóm ban tại trăm bệnh tranh được tệ khi nhóm ban trăm tại chưa chả là chưa chăm có bàn tay nhóm bên ban kê mà quậy đom chỉ đom thẹt thưa ba nhóm ấy ná cứ bạch chia bờ rót tiền ngọt kia thế ta chỉ để chua nơ bánh hà tiền ngọt nâng hai cả chưa chăm lon đầy lon tê xong bài hai nâng kê vay kê bằng crab rút bài chả rút rút kia tiền ngọt bàn tay khi nhóm lớp chất từ đó bóng ôn từng ở khách tha à, bê đại dân khơi con khám máy ngớp hai rong trăm bóng ra bóng ôn hai tam rồi chạy cả nạp bạc bỏ chàng chà nhưng đăng hai cả nạp bạc con nằm nát kì ăn cùng riêng kì ăn cùng lơn kì ăn xùm lắp kì ăn ấy cùng miếng cục bạc chàng tầng ọc còn tế dân khơi con khám máy mua chùm luôn ngớp vừa chìa cả nạp bạc bỏ chàng hai đảm bay nâng bỏ chàng chân bạc cả bóng ôn ở các bác sân bóng ôn ở hiên ngớp bóng ôn hàng ngớp mùi vay mùi đôi xùm đầy con sai này dưới vì lúc ra ta không phê ta mùi nâng ở miếng từ chỗ ở lớn cái nặng bạc và chăng nó không có tên nghiên hái bọn ôn cho rùm chỗ tầng ọc thì tới đam bay mình gặp lạc đồ khi ông trong dây ở miền nghe vô từ bản tích kia thả số phép nên cố lắm rồi bọn ôn luôn ánh mình mến khi ông ai từ bọn ôn bị chồng ngái từ ruột tê cao bọn ôn lì sáng bọn ôn ai miền để chui chùm nuôi phần tái rương ra chỉ vật sạc vô đôi kia thuộc bạc chẳng đội nợ pe đại luôn còn ta chiến nợ rất ít trải trả tập ban kế thừa ba tập ban slap con ấy chân tứ đòi đòi sầm nón rồi ba kế vinh tiền dương mình toàn làm vô pro phong dương còn nợ sầm lọt rồi lấy kế tiên mẹ đại rồi bao dương tất cả bắt rất mẹ đại rồi một cái sầm già tụi tôi vô lui lui đại dương ở đằng hai cái time tiếng mưa nghe mưa quay đầm lại chỉ vật rồi bao dương tha chỉ vật trong tài nẹ ra hệ trái bán phí con phạm rồi đó là vì tràn phê hai thì xa nít đặt tới chọc chạp lăng mình tên rồi tha chỉ vật đó phía xa tha chỉ vật đó mình mến bên đây tha vô lôi ấy lôi mà bị ná chẳng luôn ná vô mà bị thiệp rư cậu ác tên chỉ vật mà nụ bán ấy cứ ca rút nơi đôi sự cái đấy sẵn lãnh đôi sự cái đấy bình chất đôi prong bị hiệt thóa chà miền mặt đai ở phục ná đai mình sẵn lãnh con tùm hôm tức chất ở phục mặt đai sẵn lãnh con vì lúc ra ta nẹ đã thọc miền con ban sở lãnh con mơ đăng có bàn tay nè đây giấy nó kê hạ đồ chia kê ban bật luôn ấy bạn hai thật luôn ấy mình thọc sở lãnh con tể chấm xa môi đấy nhưng có xong thay nhau tại đó con rồi bà nè đây giấy đến đây chị bây giờ một ai tế lịch bà đây nè giấy đến nhưng trong thay nhau sang tại đó con quạt đây thà ở phục rồi bà quạt ban pra thế xa ní priệp ban nấn mân sở lãnh con tể rồi ở cụm đại khăn ông lộ sở lãnh được việc ná cứ mà nó mà nâng cửa ai sở lãnh chẳng ấy miên tay nẹp xe để sở lãnh chẳng nhóm vô là rõm tự đó chân rộng cụ đại quạt sạch mà thác quạt mặt bạc đại bệ đại tê khi vô mẹ đại quạt tập đại tê để cho này miên dự tịch hòa chẳng đại sao tay khăn ông bà tê Campuchia miên dự tịch hòa này hai bàn chỉ hôn sáng dự lệch tại bằng cá bồn sổ một đọc bấy kết bị kịp dự tịch hòa khăn ông ngay đọc nụ này chẳng tất tập hiệp để thay đọc thân nô hai miền kê sài rộng cho tuyệt thó vì chỉ rưu mùi đài đôi hôn sang cầm phong tài trường quản chẳng. Còn tại mà tôi chỉ dàng là có đó nhưng còn bước đăng tài thà hôn sang mầm đài chế khắc mà rực yến rực ở vầy tiếng ọc. Rùa mục ra chiên còn làm tất tiết tập hiệp đầy dương khờ nhất nè. Chẳng xong bóng ôn tầng ọc nè. Trời sang ảnh ạc quốc nằm khắc đô với sản đầy khuôn ảnh. Tì mùi. Nơi bê đai nẹ đặc nóm đạch cá đặc nom dương hái chấp bẩm phiên cùng riêng sọc bài sọc giang chùm mùi nâng xa phò rẩm miến chả nơi bê đá bà tế nà mùi miên bà nhà hà chùm mùi nâng xa phò rẩm miến bà tế nâng nâng khai tế chì bà tế bà chương lăng lơ chì đạch hạt rùa ọt miên phò rẩm miến tìm rửa vay đây xâm khăn nâng trong lượng lăng không chùm nọt nhé nhìm trong ai bóng ôn nghĩa tử lọt tư cao tịch bấy chân nằm bằng bấy khai một kết ngày cả đặc nom rồi bọc bọc cứ ọt miên đẹp phò rẩm miến này bóng ôn đôi chân này cô lo rót sáp pi một ngày từ một ngày rồi dẹp pe trong tại bay chấm bằng bay khai một cái ngày cô rót bao nhiêu từ ban kê sầm lập chất buồn liền nè chả buồn liền nè nó bong bong cất mơ tại bay chấm chia này
chăng mô là hai bao bì ấy bao bì nè đặc nón mình ao miên bò làm miên chăng bộ khách nhau ban khai từ chiên nè bò làm miên chăng chăng khách nhau xa chun bỏng ổn chăng để dây tam online đôi chị cầm phong dây tam học tam Facebook miên mình đăng Facebook hai bao ổn nơi khai về tiền non bằng ai rồi mà bằng ổn cứ mà hay bay tự lá cứ chỉ non bằng ai cứ chỉ ca chỉ cách son ở giá đại miên và cha hạt tỷ lệ hay chung vinh bị phục lộ đòn tứ mà hay bay bật tệ đại cho hạt tỷ lệ cá chung vinh bị phục vậy đại bông vậy thà miên non bằng ai mà hay bay tự lá nên nè vì con ta chỉ bạc mùi thì tại bà pu ruột như ngọt non như hạt đấy ở đây nè nè dây ở hiện to và thế biệt bàn đôi chỉ cái đàn này lướt tọc mùi sửa lập đài bị ọt bàn bà tòa tay bông ôn chẳng ọc nì nâng tiêm tia chắc bà mà phê bay tù la vinh tiêm tia tơ ta mà đa than tu chẳng ọc đài đài chi mà chắc hạt lệch hay chẳng ọc nữa chẳng ọc ơi lô con xanh cổ rục thịt mà nụ à nâng bàn vì miền sật phiếp bà tay bò quý an sốt ào phê bay tù la ọt thuê chẳng ọc tam cro mùi nụ nụ sốt đọc chiết tiết có hôn sàn ớt prư rôm này bà phía xa mày cái hạt ớt prư rôm á này vì ớt miên sạc mà phiếp nè ông có nơi khnông biển tắt nơi khnông ôm lương nơi lương chừng gran bà dương ớt dọc bay buôn nó tập công khnia phong nữa ta ở việc khai chị bài đây thế bà con chồng chiếc chô rôm chà là nà chiếc cũng nên đó dương ca chanh bì cái hạt tạc chạy dột ca kết bị nhiên dương mà kết khu ba dương biết đôi khi tay của bọn ông thái miền cho bạn mà phải bay tàu lại công tử phay sọc mai dương bọn ông cho đồng chí bọn ông trong hộp sùm lo có cô bọn ông dọc tạc quân chết mùi rưu có dọc nào mùi play máu đặt tờ sọc nông tắc rưu có chất lo khai những cái câu cá đi thì ớt tớ mùi chê tôi tại bọn ông tự đáp xong bởi lại rưu có tập xa đảm bay tinh và lai cả câu nó cướp mốc mọc cho bao phía hãy bốc cương thơ cương cả câu tiết mà hàn phẩm lo nó lai thì chia cho mốc phẩm lo cả câu bạn giang nà mình bác mà phê bay tổ lát đôi kia chẳng là lúc tạo dây chồng chiếc ba công sở mau sở may tha mà phê bay tổ lát chia cho bác ơn trả chia trời cướp cướp kê mình cướp mai kê phía xa khả mai dưới thật bác mai kê rõ ngay nè bác mai bê rõ ngay nè tại cái kết rương cho bác mà phê bay tổ lát thế cái tham mà phải bay tội là nó ngọt bạc hay bà mà phải bay tội là rồi lia cho được bà rõ thông luôn chết ai bật ai rồi lia cho rõ thông luôn chết cảm chia bất mẹ tại xua thì bên thằng ta rõ ngay cực tam rõ thông luôn chết nâng ngay thế rõ thông luôn cảm chia này thế nó chết bạc sạc co đấy đấy cứ ớt cá rồng lốp chi choan chia bộ rốt dọc đây chia bộ rốt cực tì cái lái miên thất nơi khăn ông chú bạp rốt thông nôn khám ai ọt bỏ bốn chôm chết bị cha nà ta chú bạp rốt thông nôn ạc là nhạt ơi ca cực rôn là bỏ sập ngay nó cặp bỏng phanh prê chơ cực bạc giả ọt cặp prê chơ ọt bài chỉ miên cầm đất mũi chết chặp xòa luôn nốt đó bị phục lộp áo là mình nấc xe màn thà bà tê Campuchia chỉ cả lái chuông đô xòa pram của mũi bà tê nó à lấy đi cái cặp buông tay rốt ca giảm xuất xoay cho mùi mê thử vi kia đại chua mà khai và mùi mơ đô la bao gồm và mùi mơ đô la chua mê thử vi cầm hôn mê thử vi mùi bó rốt ca nế và mùi mơ đô la bao gồm và khai tầm nang riêng sơ tầm rốt kia nè ta cái chung chiệt nế và khai chất mà phê nhá và mùi mơ đô la không một khai nè chăng chung một tàu giấy chô ruộm ឆ្លោះមើលនឹងចូលរួមសកម្មភាពបងប្អូនយើងថ្ងៃនេះអញ្ចឹងមានឱកាសសង្គមស៊ីវិលមានការជួបជុំគ្នាការពីម្សិលមិញសាលាឯកជនបានគម្រាមកំហែងគ្រប់រូបភាពទាំងអស់បាទតាមប្រការជួបជុំយ៉ាងម៉េចក៏ម៉េចគម្រាមកំហែងដល់បងប្អូនយើងដែលពួកគាត់ធ្វើពិធីជីកកង់យ៉ាងម៉េចក៏ម៉េចគឺគេមិនចង់ឲ្យមានរូបភាពជួបជុំគ្នានឹងទេដោយសារការជួបជុំគ្រានិយាយមិនខ្លាច ដល់គាត់ប្រើអំណាចសិទ្ធិជំរាបជាពលរដ្ឋសិទ្ធិជាម្ចាស់ឆ្នោតសិទ្ធិជាម្ចាស់ប្រទេសនិយាយពីសិទ្ធិការគោរពសិទ្ធិមនុស្សថ្ងៃថ្ងៃបងប្អូនជុំជាតិគឺគេអត់ចង់ឲ្យខ្មែរយើងជួបជុំគ្នាទេជាពិសេសនៅរាជធានីភ្នំពេញតែម្ដងណាបងប្អូនឃើញហើយប្រមាណខែប្រហែលជា2ខែមុនប្រជាពលរដ្ឋខ្មែរនៅខេត្តសៀមរាប
បានជួបជុំគ្នានៅសាលាស្រុកមួយប្រហែល72,000នាក់ពេលនោះច្បាយស្រុកច្បាយខេត្តញ័រដៃញ័រជើងញ័រមាត់ទៅសម្រួលឲ្យទៅផ្ទះវិញពួកគាត់សន្យានឹងដោះស្រាយជូនក្រោយមកលោកហ៊ុនសែនបានទៅជួបលោកហ៊ុនសែនគម្រាមថែមណាណាដោយសារចិត្តបោះឆ្នោតរដ្ឋាភិបាលថ្នមចិត្តចាំមើលបោះឆ្នោតហើយដឹកឯកវែងចោលតែម្ដងណាគេធ្លាប់ធ្វើបែបនេះបានជោគជ័យនៅបូរីកេឡានៅបឹងកក់នៅដីក្រហមភូមិស្បុកចាប់នៅតំបន់ពលានយន្តហោះឥឡូវនេះគេទៅធ្វើតាមដាខែទៀតបាទទៅធ្វើតាមដាខែទៀតមិនមែនរងគ្រោះតែប៉ុណ្ណេះទេបងប្អូនមួយអាណត្តិក្រោយទៀតណាគឺបងប្អូនវេទនាជិះនេះគុណនឹង10គុណនឹង100ដងបាទគុណនឹង100ដងហេតុអីបាទខ្ញុំនិយាយចំណុចនេះឥឡូវនេះប្រជាពលរដ្ឋភាគច្រើនគាត់ខលមកខ្ញុំឬក៏ចូលមកផេកទូទួលមេសការគាត់ខមមិននៅក្នុង Messenger ឬក៏ហៅថាក្នុងផេកគាត់ថារាល់ថ្ងៃជីកម៉ូតូចេញពីផ្ទះជីកកង់ចេញពីផ្ទះជីកឡានចេញពីផ្ទះគឺគាត់បារម្ភបារម្ភមិនមែនបារម្ភរឿងអីបារម្ភរឿងប៉ូលីសចរាចរណ៍តែម្ដងបាទមានអាកាមេរ៉ាយឹតក្នុងព្រៃផងមានអាប៉ូលីសពួនតាមដើមឈើផងវាទៅប្រទេសកម្ពុជាហ្នឹងព្រៀបបានជាជីកផ្លូវតាមផ្លូវហ្នឹងវោះម៉ែតយកលុយបាទណាដី10គីឡូត្រូវបង់គេ5,000ឬ10,000មិនទៅរួចគឺចឹងទៅណាបងប្អូនជនជាតិប្រជាពលរដ្ឋរាល់ថ្ងៃគាត់ល្វីងមុខក្នុងការដឹកនាំរបស់លោកហ៊ុនសែនហើយខ្ញុំឃើញលោកហ៊ុនសែននិយាយថាម៉េចហ៎បងលេងស្ទេរីគាត់ថាយើងកំពុងធ្វើត្រូវហើយបានពួកប្រជាគរិគុណចឹងមានន័យថាម៉េចមានន័យថាមន្ត្រីរបស់លោកហ៊ុនសែនហ្នឹងកំពុងយកដីប្រជាពលរដ្ឋទៅត្រាំត្រូវហើយលោកបាំងលោកតលេហ្នឹងត្រាំត្រូវហើយកັບប្រេឈើអស់នឹងវាត្រឹមទៅហើយចាំពួកបានចិត្តរំលាយប្រទេសកម្ពុជាយើងទាំងមូលមិនមែនត្រឹមរំលាយប្រេឈើទេសំបីសុខភាពរបស់ប្រជាពលរដ្ឋនឹងរាល់ថ្ងៃដឹកតំណែងពីយួនមកសិតឆ្នាំញៀនសិតជាតិពលសិតគ្រឿងញៀនឆ្នាំញៀនផលិតពីពេញប្រទេសណាម៉ែឪនឹងរាល់ថ្ងៃគឺបារម្ភអំពីកូនកូននៅទូចគាត់បានកូន3បងស្នងថ្នាក់ហើយកូនពេញពេញមកកូនដឹងក្តីមកបន្តិចទៅសាលារៀនថ្នាក់ទី2ទី3ទី4ទី5គឺចាប់ដើមមានឆ្នាំគ្រប់កន្លែងអស់ដូចជាថ្មីថ្មីនេះអញ្ចឹងខ្ញុំនិយាយនេះវាថាដោយសារអត់មានវិធានបត់ទៅហើយចាទៅហើយបាទប្រឡងបាទសួរប្រឡងបងប្អូនមើលវិជាសាប្រឡងនៃរបបក្នុងភ្នំពេញហាមយុវជននិយាយរឿងនយោបាយប៉ិនប្រឡងចេញមកវិជាសានយោបាយហេគេបំភ័ន្តគេបំភ័យគ្រប់បែបយ៉ាងអស់ហើយសួរថាពួកគាត់មិនអោយនិយាយរឿងប្រវត្តិសាស្ត្រមិនអោយនិយាយរឿងនយោបាយដល់ពញាសាប្រឡងចេញមកនិយាយនយោបាយតើគាត់បានអីឆ្លើយចង់ជាប់ហ៎ណែក្រុមតុកណែតាមខ្សែនេះខ្សែនោះសូកបានមកអញ្ចឹងប្រមូលលុយពវៈទៀតបងប្អូនហើយគេបង្កើតក្រុមយុវជនមួយដល់បាទយុវជនខ្ញុំភ្លេចឈ្មោះគេថាអោយតែចូលសមាជិកយុវជនគេជាប់ខ្សែគាត់មកណាមាននិស្សិតមួយក៏ប្រាប់ខ្ញុំគាត់ថាគេបង្កើតក្រុមនឹងគ្នាច្រើនណាទូទាំងប្រទេសគេថាឲ្យតែចូលមកសមាជិកយុវជនគេនឹងគណៈបកប្រជាជននឹងគឺជាប់ហ្វាយវត្តបងឡងមកដប់នឹងអានឹងមានន័យតែម៉េចគេបង្កើតច្បាប់ម៉ែវាដោយបងអាពៅហ៎បងអាពៅនឹងហ្នឹងគាត់ថាអញ្ចឹងអានឹងច្បាប់ម៉ែវាអរគុណបងអាពៅចេះបានសេចាំមកមិនចេះអត់ចេញរួចទេមិនហ្នឹងបាទបាទអានឹងគេប្រើច្បាប់ម៉ែវាអញ្ចឹងណាបរោធនធានអ្នកចេះពិតប្រាកដអត់មានទេបងប្អូនសញ្ញាបត្រចេញពីប្រទេសកម្ពុជាមកនៅបាច់ទៅឆ្ងាយឯងត្រឹមប្រទេសថៃគេមើលមុខទេណាគេមើលមុខទេបាទឥឡូវនេះសំបីតែប្រទេសថៃជាប់ព្រំដែនយើងចង់មកប្រទេសថៃជាបាជំនឿគេឆែកមើលកង់យើងតើលុយមានលុយប្រមាណឯងមកហ្នឹងណាវាដល់ប៉ុណ្ណឹងណាគេមើលងាយខ្មែរយើងណាដោយសារឯងមិនមកប្រជាពលរដ្ឋទេមកពីអាមេរិកមកប្រទេសហ្នឹងវាធ្វើឲ្យគេមើលងាយវាធ្វើឲ្យគេមើលងាយមើលថោកណាគ្រប់សពបែបយ៉ាងហ្នឹងមិនមែនមកប្រជាពលរដ្ឋទេមកពីអ្នកដឹកនាំប្រទេសវាប្រៀបបានដូចនីវៀមួយអញ្ចឹងមិនមែនកំហុសពីអ្នកជិះទេកំហុសគ្រោះថ្នាក់អីមួយនោះគឺមកពីអ្នកបើកបើអ្នកបើកនឹងវាឲ្យបុកច្រាំវាបុកច្រាំអ្នកបើកនឹងឲ្យលិចនឹងក្តារសមុទ្រឲ្យក្តារលិចក្តារសមុទ្រអាហ្នឹងវាអញ្ចឹងណាបងលេងធីរីចំណុចទាំងអស់នេះគឺគ្រោះថ្នាក់ណាស់រាល់ថ្ងៃសម្រាប់ប្រទេសកម្ពុជាយើងដែលយើងមើលឃើញថា
นิคมยวนโจเปียเป็นประเทศบ้าสนองจำนวนนี้ขยมก่อบาบูงก่อจอติดบาชนาสมโตปนิดชั่วโมงนึงเดินวินจีชั่วโมงกาโจชั่วโมงบานเชียงฮาสมเนี่ยบองเลยสิบันไตตึมนึงเชียงฮาสมเนี่ยนู้ก็เมียนกาลบบัญชีชั่วโมงมาเผยประมือเนี่ยบ่าลบเจนปีชั่วโมงก่อโจบอสมนัวโซตาบอพลาตีลมนู้ลาตีลมเนื้อหรือก็ดอกโดเปียสมบัยปีนี้ตนุกชมชื่อแจทาเปียเป็นประเทศกัมพูชามันอายเราตอนมันเผยแผ่เมื่อเนี้ยเลยมันอายแก่กูนี่เชียเจตนามวยดำใบลุกจีชูบาชอตบอบบอลปุ่มแม่บอลปุ่มตอนเมื่อคืนท้าปุ่มประช้างเถ้าท้ายโดชมัวลุกมัวไปเวียนจันอันนี้สัญญาลุยสายบัตรให้สัญญาบันล้อมสายบัตรให้บอลโจมเจียมาเผยประเมื่อเนี้ยเจ้านะบ้าเช้านะขยมมันชื่อทาก้อนอ่ะพลาดโดนตีหลุมเนื้อทานไอ้เมียนตอนมาเผยพรามเนี่ยดิบ้าบอกโอ้กลมเล็กเศร้านะนะจอมบ้านกาพลาดโดนตามบัตรในพฤติกรรมเชี่ยคือกาบอกเช้าแต่บ่อาโกโจบ่อนั่งโกเจ้าโดยตะเคียนเนี่ยสู้แต่พลาดโดนตามน่ะจังบอกโอนเงือบลาตอเคียนจังบ้านยังเคยโอนใส่สิโทได้กอดเชี่ยประเทียนไอ้เจ้ถ่ายจีบมวยในนาคาเวิร์กวัดมวลหนึ่งจอบกุกน้องกอดบ้านหนึ่งเย่ขนมวิตกาม่วยกอดทาบ่ยืงปึ้งไอ้เกมันเนี่ยไอ้ที่ถ้วยใส่จัดแต่บ่ยืงกระถัดจันยืงนอนเนี่ยบ่ชนะคืออัดเนี่ยที่จังยืงบ่ไอ้ต่อเนี่ยนี่คืออาลุยจังวิอัดเนี่ยนั่งไอ้ยืงความตรอต่อเนี่ยนะซาบ่กอดจังกลายมุนกาจับลุนบ่กอดจับลุนอ่ะกอดอ่ะกอดปวดตัวเนี่ยกี้เห็นยังให้เรื่องโอนสิโทรที่เรื่องชนะบ่ายสับสัดอัดมีเรื่องโยบายบ่โอนไฮโบพวกกวาดเวอร์โคชบักรถทอมนึงกัมพูชีน้องคาตาการีบอกกวาดนะพวกกวาดเถิดบ้านระบอบไปจับดาบพวกมีนซ้อมเนี่ยเด้บ้ากรมท่าลอยปีใบปวนเนี่ยมีนมาเมินเนี่ยก็ได้ไอ้แต่โคชบักเลี้ยงระบอบลงเป็นอัตุกบันเจ้าเรียกว่าท่าบ้านเนี่ยนะนี่กวาดเธอตามบักการีบอกกวาดว่าเจ้าพวกกวาดสัตว์การกรมป่าวัดปัวสัตว์เนี่ยบาปูถมเนี่ยบาปูถมที่จะล้อมปูเทียนบริบังโอนสัตว์แต่เนี่ยจะกรุขายนะสัตว์เกี่ยมาได้บอกกวาดจีบองใส่บอกกวาดจีบปุ้นบอกกวาดแต่กวาดจอทาปุ้นนั่งมาโชว์กับโรกาเธอปาร์วัดปอนนี่หรือระบอบเจียทับไตนี่หรือระบอบสันติเพียบจังเจียทับไตไตมอดหุ่นแสนแต่จีบวัดยมใส่ต่างหาวหาวโรคยุติทว่าอัดเมียนน้องสมบูรณ์ใหม่ออกก็นะลมบองทรีบัดไทม์มาไว้ไปเลยแต่ติดบัตรสมจุยจากยมส่งบันทายไปเลยบอกให้ใบตุลามติดติดได้สาขยมจังหรือยิ่งทาทำไมเงือพายต่างอักเนียยมขยมเคลื่อนทาจนรุมจีต่างอักเนียสแต่เมียนกำหนดมุ้ยกระทายังเงือต่างอักเนียดำใบเจจุ่มเนี่ยจ้าจังขยมส่งบันเจทาการเงือประบักขณะปะสังสังขณะปะเฟืองเตียนพอดบานเงือโปรยใหญ่หายยังกู้แต่สุดซาลตัดดอลวีรเพียประบักผูกวัดตัวใบเขียนในขนมประเทศมวยได้สมบูรณ์ตัดดาวสัตว์อาเซอร์ปื้อกับปันไตกัดคลาฮันเล่นเต็มคือกัดเงือบลาอิงดำใบบังกาจีกันนะปะประชังโจลรวมคณีรวมได้คณีดำใบบําราปูรอดจ้ะตรังนี้ให้บันจิกยมจองในเยธาตาปูรอดตรายการในบําราได้หรือเต็มจ้ะยมไม่สมเลิกโยกาภัยคลายหรือบองโอนมาบันเจจูนในทั้งไงนี้ให้ยมประสมเหมาะสลายได้ทางตีมวยบองโอนไอในเยบานทางខ្ញុំមិនតបោះឆ្នោតទេព្រោះថាតបោះយ៉ាងណាក៏នៅតែចាញ់គេចាអារម្មណ៍មួយនេះបងប្អូនបានន័យថាបងប្អូនចង់ឈ្នះក៏ប៉ុន្តែនៅតែចាញ់គេអញ្ចឹងវាខាតពេលវេលារបស់បងប្អូនបងប្អូនមិនតបោះឆ្នោតទេចាចំណុចនេះបងប្អូនចង់និយាយបែបនេះសម្រាប់ខ្ញុំចង់អក្សរមួយនឹងឲ្យហើយសិននឹងខ្ញុំនឹងលើកឡើងបន្ថែមទៀតថាបើបងប្អូនគិតថាខ្លាចចាញ់អញ្ចឹងមានតែចំនួនច្រើនទេដែលឈ្នះបងប្អូនអញ្ចឹងបងប្អូនគិតចឹងហើយបងប្អូនដើរចេញអញ្ចឹងអ្នកផ្សេងទៀតគេគិតចឹងទៀតគេដើរចេញរឿងឈ្នះវាមិនអាចមករួចទេមិនអាចជោគជ័យហើយហេតុអីបានជាខ្ញុំលើកយក23ដុល្លារកន្លែងនេះខ្ញុំចង់មកផ្អោបជាមួយការសេចក្តីក្លាហានរបស់បងប្អូនដែលបញ្ជាក់ថាវាតើតែមានចំនួនច្រើនទៅបោះឆ្នោតទៅអាចឈ្នះហើយនៅពីក្រោយការឈ្នះនឹងនៅមាន23ដុល្លារគឺជាក្នុងបង្អែកដែលបងប្អូនមានភាពកក់ក្តៅខ្លាំងមែនទែនតាមចំណុចថាដោយលោកខិនជំរឿនបាននិយាយហើយថា23ដុល្លារគ្រាន់តែជានាមមួយដែលបញ្ជាក់នឹងទទួលស្គាល់ដឹងឮថាខ្មែរមានអ្វី
ម៉ែមានកិច្ចសន្យាព្រមព្រៀងអីໄວខ្លះដែលរហូតទៅដល់ថ្នាក់មានប្រទេសជុំវិញពិភពលោកដល់ទៅជា20ប្រទេសមកចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពមួយនេះចា៎អញ្ចឹងយើងចង់និយាយថាបើសិនជាយើងមិនបោះឆ្នោតទេពិភពលោកដែលជាម្ចាស់ហត្ថលេខាទាំងជា20ប្រទេសនេះក៏គេអត់ដឹងថាយើងទៀមទាត្រូវការអីដែរអញ្ចឹងបើយើងគេបង្ក្រាបយើងគេធ្វើឲ្យយើងឈឺចាប់គេធ្វើឲ្យយើងពិបាកហើយស្រាប់តែយើងអត់ស្រែករកយុត្តិធម៌ទេយើងអត់តវ៉ាអត់ប្រឆាំងអត់មានធ្វើបាតកម្មឬមួយក៏អត់មានបោះឆ្នោតដើម្បីទម្លាក់គណៈបកមួយកាន់អំណាចហើយស្រាវជ្រាវរកយុត្តិធម៌ដោយអ្វីដែលយើងនិយាយបានថាគេប្រារព្ធនៅទិវាសិទ្ធិមនុស្សនឹងឥឡូវនឹងវាយើងក៏ត្រូវការសិទ្ធិមនុស្សនឹងដែរសិទ្ធិក្នុងការរស់រានសិទ្ធិក្នុងការបញ្ចេញមតិសិទ្ធិក្នុងការនិយាយស្ដីគ្រប់បែបយ៉ាងទាំងអស់គឺយើងនៅស្ងៀមឲ្យព្រមចាំម្ចាស់ហត្ថលេខីនឹងក៏គេគិតដែរថាអការរំលោភជិះជាន់លើបងប្អូនគឺជាការពេញចិត្តពីបងប្អូនអញ្ចឹងគេជួយយើងមិនបានអញ្ចឹងយើងចង់បញ្ជាក់ឲ្យគេជួយចង់ឲ្យគេជួយយើងតោះតែយើងជួយខ្លួនឯងដែរអញ្ចឹងយើងចង់បញ្ជាក់កន្លែងហ្នឹងនៅមួយទៀតចាំខ្ញុំចង់និយាយប្រាប់ថានៅពេលដែលបងប្អូនទៅបោះឆ្នោតហើយបងប្អូនគិតថាបងប្អូនមិនបោះឆ្នោតទេព្រោះថាខ្ញុំនៅឆ្ងាយខ្ញុំរវល់ខ្ញុំចេះខ្ញុំចុះទាំងអស់នេះខ្ញុំសរុបយកមកនិយាយតែម្ដងថានោះគឺជាវាសនារបស់បងប្អូនសម្រាប់ខ្ញុំនៅឆ្ងាយមិនត្រូវបានគេបង្ក្រាបទេក៏ប៉ុន្តែខ្ញុំទេដែលជាអ្នកឈឺឆ្អាលអាណិតបងប្អូនទាំងអស់គ្នាប៉ុន្តែសម្រាប់បងប្អូនវិញទេដែលជាអ្នកដែលគេទៅដល់ផ្ទះគឺគេរុះរើផ្ទះបងប្អូនគេយកដីរបស់បងប្អូននៅពេលដែលបងប្អូនដូចជាឮព័ត៌មានមួយថាឡាយទៅការគេមកវិញបាត់ផ្ទះត្រូវបានគេរុះអស់ទៅហើយចំណុចទាំងអស់នេះខ្ញុំមិនសង្ឃឹមហើយក៏ខ្ញុំមិនប្រាថ្នាដែរថានឹងកើតឡើងចំពោះបងប្អូនដែលកំពុងតែបោះបង់ឱកាសបោះឆ្នោតនេះចោលចាឆ្នោតមួយសញ្ញារបស់បងប្អូនអាចការពារលំនៅឋានរបស់បងប្អូនមិនត្រឹមតែប៉ុណ្ណោះទេបងប្អូនត្រូវទទួលបានអ្នកបម្រើដល់អត់ខ្ចោះមួយទៀតគឺបម្រើជាតិមាតុភូមិបម្រើបងប្អូនតាមរយៈអីសុខកម្មារភាពរបស់បងប្អូនត្រូវគេឈឺឆ្អាលមើលថែប្រាក់បំណាច់របស់ចាស់ជរាឪពុកម្ដាយបងប្អូនដែលបងប្អូនខំរត់ចិញ្ចឹមពួកគាត់នោះតែបងប្អូនខំចំណាក់ស្រុកដើម្បីរកលុយមកចិញ្ចឹមឪពុកម្ដាយចាស់របស់បងប្អូនត្រូវបានរដ្ឋាភិបាលរបស់យើងថ្មីនេះគាត់ចិញ្ចឹមបាត់ទៅហើយបងប្អូនស្រួលបាត់ហើយមុខរបស់បងប្អូនដែលបងប្អូនផលិតជាផលិតផលផ្សេងផ្សេងគឺគណៈបកដែលចាំបម្រើបងប្អូននាំយកផលិតផលបងប្អូនចេញមកក្រៅប្រទេសឲ្យបងប្អូនហើយនាំលុយចូលទៅក្នុងអបាយរបស់បងប្អូនវាខុសគ្នាផ្ទុយស្រឡះពីសង្គមសប្តាហ៍ថ្ងៃនេះឲ្យបងប្អូនដាំដុះនៅកសិកម្មរបស់បងប្អូនហើយផលិតផលរបស់បងប្អូនត្រូវបានចាក់ចោលហើយគេចោទថាគ្មានគុណភាពដូចជាផ្លែស្វាយគឺជាផ្លែស្វាយដែលនៅក្នុងប្រទេសកម្ពុជាត្រូវបានដាំហើយចាក់ចោលមកប្រៀបធៀបនៅកន្លែងដែលខ្ញុំរស់នៅចាស់មួយផ្លែត្រឹមប៉ុណ្ណកដៃប្រហែល9ដុល្លារជាងឬក៏អាចទាបបំផុត7ដុល្លារដែរចា៎ដល់បងប្អូនបោះចោលកំថាឡាយ7ដុល្លារបើសិនជាមានអ្នកបម្រើបងប្អូនគណៈបកប្រឆាំងដែលបងប្អូនបោះឆ្នោតជូនចា៎ផ្លែស្វាយរបស់បងប្អូនលក់ត្រឹមតែ1ដុល្លារក៏បងប្អូនខ្លាចជាអ្នកមានដែរត្រឹមតែ5សេនក៏បងប្អូនខ្លាចជាអ្នកមានបងប្អូនគិតបើ5សេនស្មើនឹងប្រមាណហើយគិតជាដុល្លារគឺខ្លាចទៅជា2000រៀលចា៎5សេននៅទីនេះចុះចា៎ចុះបើសិនជា1ដុល្លារចា៎25សេនចាំ20 50សេនហ្នឹងឯងមិនមែន5សេន50សេន50សេនស្មើនឹង2000រៀលបាត់ទៅហើយនឹងបងប្អូនខ្លាចជាអ្នកមានចុះដឹកពួកខ្ញុំចុះបោះផ្លែឈើរបស់បងប្អូនទាំងឡានទាំងឡានបងប្អូនមិនអាចខ្លាចជាអ្នកមានមែនតើទៅបងប្អូនសរុបផ្លែឈើរបស់បងប្អូនទៅមើលយើងអញ្ចឹងយើងនិយាយមកវិញខ្ញុំនិយាយវិជ្ជាពាក់ពាន់ជាមួយនឹងនយោបាយសេដ្ឋកិច្ចព្រោះអ្វីដែលខ្ញុំលើកឡើងពីនយោបាយសេដ្ឋកិច្ចទាំងអស់នេះពាក់ព័ន្ធជាមួយនឹងរឿងនេះគឺជារឿងដែលខ្ញុំព្រួយបារម្ភជាមួយនឹងការរស់នៅរបស់បងប្អូនបងប្អូនគួរតែទទួលបានសិទ្ធិរស់នៅសិទ្ធិបញ្ចេញមតិពេលដែលបងប្អូនធ្វើសកម្មកសិកម្មបានបងប្អូនគួរតែមានអ្នកបម្រើរបស់បងប្អូននាំកសិផលរបស់បងប្អូនចេញមកក្រៅប្រទេសចា៎ថោកបំផុតក៏អស់ណាស់1 50សេនចុះមួយផ្លែ50សេនអាចថោកជាងនឹងក៏បងប្អូនចំណេញដែរចុះតម្រាំតែបងប្អូនចាក់ចោលហើយនៅទីនេះដែលខ្ញុំរស់នៅមួយដល់ទៅ7ដុល្លារយ៉ាងទាបបំផុតខ្ញុំធ្លាប់ទិញ9ដុល្លារចា៎នឹងផ្លែស្វាយមួយចុះបងប្អូនគិតទៅមើល
cho cả sự phao bà bong được không bà ôn được không bà tên tiền đôi chỉ chế đống là một mực hốt sẽ đá cổ sắp bài giang tình ạ nơi tì ní cứ gọi mình phải là tập hóa tập hóa rộp bà Campuchia tì bố thá nẹ đặc nôm Campuchia không mình sẽ mà tập hiếp nôm phải là tập hóa bà bong bà mà tế đòi xá không mình sẽ mà lúc này ảnh bị phúc lúc đai bằng cao sức mà lúc đồng bằng bằng cao tị viên sức mà lúc con trả chiếc trạng bàm hôn sàn bằng phần cháu bằng phần cháu rồi hốt đọt bạch bóng chi bị GSP nâng EBA bà thấy phía rồi để ca nôm chánh free chả để ọt miên bằng phần chẳng hai bàn chia kệ bật kệ đọ chánh đọc kệ kệ bật kệ đọ chánh bằng ai dân nôm chánh chẳng là tập hợp bao nhiêu ở bán nôm chánh vô rốt rơ tái đâm đông là sẽ tự kịch lệ cho ọt miên tìm xả chẳng mùi tiệt khi nhóm xong một chuyện bằng phần ở rương tìm xả rồi bỏ sẽ tự kịch nợ bê đài bằng phần vừa cả sẽ phó bằng phần tự tình trí đài nôm chô bị bật tích bong lấy thế đi tích men tiếp xa đã bỏ xe cái gì tiếp xa này là cả sự phá bỏ chi bộ đoạn tiếp xa là cả sự phá nhóm trong dây tha xe tự cách đáy bỏ ôn cổng phong tay vơ lờ lờ tiếp xa nó trợ bán nẹ cổ cổ ngồi bỏ bỏ ôn nâng kê thơ ai bỏ ôn rộp ọt miên tì đầm nó sẽ rái chả tùm lẹ chọc ở miền đồng lại tiệp rứ có ai bọc bằng chào có tí họ bọn ôn nơi bê đại bọn ôn còn phong thái phần lật còn phong tại đầm đỏ phong thì thua cả sẽ cảm bọn ôn ra cả trí đầm bấy thai tóm đầm nam rồi bọc bọn ôn cứ bọn ôn ra tự tinh là tiếp xa chả nơi bê là tinh là tiếp xa cứ chỉ cả nóm chỗ vì bà tê chỉ kháng đầm bấy chỗ mau của một lời bọn ôn còn tại bọn ôn đảm bấy cả sự hò và bọn ôn ở miền quân được hiệp bọn ôn trời tật phứ hai năng chậm lại tầng pe và lia tầng lời cả hai năng cầm lang tiệt phòng nơi pe đặt hò và bọn ôn bàn hái cứ sắp tới kê tầm lại thay cho đứa cầm ảnh rồi tìm xả bàn chả kê mình ăn bây giờ tế bọn ôn cứ cái chuối và tế kê chung vinh nâng kê pro kê đau mà lỡ nè đặt nòm rồi bọn dường và cứ hôn sàng đôi chị dùn với ai sợ ứng co rồi bỏ Campuchia thì lại thấy ai nó không được cầm rất tiếp cho tiếp bằng phát đại bom ôn mình prom lúc bom ôn mình ăn mình lời đó sai ở phía chụp bẹt tận kia đại chơi lời kia mà với cả sẽ phát tiếng anh nốt cứ bom ôn ở miền ấy đó sai đam bay đó sai bán bom ôn trở tại lộ đầm lại thảo trả bom ôn nhóm chưa kiện lời bom ôn tiếng anh hết tha phải là phát rồi bom ôn cứ chỉ phải là phát đại miền sao ai lệch mùi đại nhóm là bay du hải tạm bị cáo máu nhóm thợ riêng được nông sự hơi được nhóm riêng cứ nhóm là bay nát và tại Campuchia đại miền sơ ở co là o chính kênh đang là bay chính kênh để lộ phục lộ cứ được nông khai mặt đầm bom tại tiếng khuyên khơi thả nơi bồ sát của miền lại rồi bồ sát đã có đôi chi nơi nông khai tờ cái ông không mong cử miền đam của su ấy chỉ đam hay một khách xem cứ sắp tới chạy đặt tập tập hiệp đây rồi bảo Campuchia cử miền chỉ là làm mình tên đại là a chỉnh trăm chỉ vật bỏ chia bỏ rót ruột to đầm nó to to khi rót bón chăn nằm chả nhưng khi ta tập đây rồi bảo dường miền ở chỗ rót bón chăn nằm chẳng hạn mà chia kê đặc nôm kê thơ áo cả sẽ phò rồi bảo dường hô thật lệ tờ bảo tê dùn tê ấy kê dô con đập hiệp rồi bảo dường kê tờ xê lờ brand name rồi bảo kê chứ mua rồi bảo kê quay chanh bảo tê kê áo bị phốp lô khẳng kê dô thả phò lắc tập hò càng ní cứ bảo dùn bảo chân bảo ấy chung kê phổ mô tinh tài khẳng nó cứ dường sổ chẳng hạn bàn chia phò lắc tập hò bàn chia kê xê tờ kê bảo dường tờ đam bà chó ruộm tiên nẹ đặc nôm bên cửa rộp sật mà nốt hay tỷ viết sật mà nốt đại cao mà đòi hay kế mình áo bơ chủ môi nâng và chiếc bộ đại cầm phong rốt do tỷ thó bài chỉ kế tơ bằng cao nơi bôn sầm mốt đàm bay bằng hang sầm mốt đại kì chia trọp sầm bạch chiết đại miên sầm rõ là o phô phong của cá nâng ao bị phục lục bán đần mình mến chỉ ca khô sna đàm bay rốt nẹ tế sở cho đàm bay lưới chô là khăn ông ở tế Campuchia đàm bay trên trăm bộ rốt tế trường rộng chiếc trời chấp chấm nói nghệ bàn chấp bạc cư kê cầm phương tay bằng hán nâng khô sna áo nè đại vi là dục tuấn cho màu vi là dục tuấn chủng mới nâng sách Campuchia được nóng hai cầm phương cầm phương trả nơi nóng cái thay có con đi tài một đòn chỉ bị xét trong bệnh kiện mùi tiền ai lớn đi hôn sang cầm phương tay chơi lưới Protect Korea, chà.
ខ្ញុំចង់ប្រាប់បងប្អូនឲ្យបានច្បាស់ថាការខ្ចីនេះគឺយកឈ្មោះបងប្អូនដើម្បីទៅខ្ចីគេនៅទីបំផុតលុយនោះដែលឆ្លងឲ្យបងប្អូនទេតែបងប្អូនទេគឺជាអ្នកសងគេតាមរយៈបងពុនថ្លៃមិនត្រឹមតែបងពុនថ្លៃទេកសិផលរបស់បងប្អូនគ្មាននាំចេញអត់មានទីផ្សារការលក់ដូរមិនកើតសូម្បីតែនៅក្នុងតំបន់ជីដែនប៉ោយប៉ែតខ្មែរថៃក៏មានបញ្ហាក្នុងការចិញ្ចូមលក់ដូរចាញ់ប្រៀបថៃទាំងស្រុងគេមិនមកទិញគេគៀបសង្កត់គេមិនជួលថ្លៃជួលតូបក៏ថ្លៃបើមិនលក់មិនដាច់គេនឹងដេញចេញដឹងទៅនៅកន្លែងណាហើយគ្មានដំណោះស្រាយចេញពីកម្ពុជាខ្ញុំសូមបញ្ជាក់យោបល់តែប៉ុណ្្នឹងសិនចា៎បាទអរគុណបងលេសរីបានបកស្រាយយ៉ាងក្បោះក្បាយចំពោះអ្វីដែលបងប្អូនជនជាតិកំពុងតែឆ្ងល់កំពុងតែមានការជួបឧបសគ្គពាក់ព័ន្ធនឹងហៅថាដំណាំកសិផលអានេះគឺជារូបភាពបងប្អូនណាជាថ្ងៃខួបមិនខួបទេគេហៅថាគ្រប់សិទ្ធិមនុស្សអន្តរជាតិ10ធ្នូបាទសម្រាប់រូបភាពនេះសបញ្ជាក់នៅប្រទេសកម្ពុជាយើងដែលលោកម្រាមដៃនេះទៀមទាយុទ្ធធរបាទហើយមួយទៀតគេថាខាណូគេថាឲ្យស្រែកអគុណសន្តិភាពទៅបានគេយកដីហ៎បាទបាទហើយខាងក្រោមនេះគេដាក់រូបភាពរូបមីក្រូដែលសន្តិភាពម៉ែវានេះបាទហើយមួយទៀតគេថាខាងអ្នកសារព័ត៌មានសបញ្ជាក់ពណ៌ក្រហមនេះបាទធ្វើខ្វាក់ធ្វើខ្លង់ធ្វើកោទៅកុំចេះដឹងបាទប្រយ័ត្នឯងណាសារព័ត៌មានស្រុកខ្មែរបងប្អូនច្រើនណាស់តែត្រូវបានរបបសប្តាហ៍ថ្ងៃនេះគ្រប់គ្រងមិនអោយផ្សាយអំពីភាពអយុត្តិធម៌រាល់ថ្ងៃរាល់វិនាទីនៅប្រទេសកម្ពុជាអោយសាធារណជនបានដឹងទេព្រោះយើងដឹងហើយបងប្អូនលោកតារាជ័យជនរួមជាតិទាំងអស់គេហៅថាសារព័ត៌មានជាកញ្ចក់ឆ្លុះមួយសម្រាប់ព័ត៌មានប្រជាប្រដ្ឋទូទាំងសកលលោកជាពិសេសប្រទេសនៃខ្លួនក្នុងការអភិវឌ្ឍក្នុងធ្វើរឿងរាល់ពេលវិនាទីទាំងអស់ត្រូវពលរដ្ឋបានដឹងប៉ុន្តែរបបនេះគេផុសតែល្អល្អឲ្យប្រជាពលរដ្ឋដឹងដូចនៅកូរ៉េខាងត្បូងអញ្ចឹងសំទោសដូចនៅកូរ៉េខាងជើងអញ្ចឹងគឺប្រព័ន្ធព័ត៌មានកូរ៉េខាងជើងគេថាល្អណាស់ដូចនៅរុស្ស៊ីអញ្ចឹងគេថាអាមេរិកនឹងសម្លាប់មនុស្សសាហាវណាស់ទៅធ្វើសង្គ្រាមបាញ់អាមេរិកចោលទៅណានៅប្រទេសរុស្ស៊ីអញ្ចឹងដូចគ្នាអញ្ចឹងគឺគេផ្សាយតែពីការអភិវឌ្ឍល្អល្អឯងប៉ុន្តែមែនតែនធាតុពិតគឺប្រទេសកម្ពុជាយើងរាល់ថ្ងៃកំពុងតែរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាពិសេសគេកំពុងប្រើច្បាប់ម៉ែវានោះយកដីជាប្រវត្តិកាប់បំផ្លាញព្រៃឈើព្រៃឈើព្រៃស្រោងសល់ក្រោយតិចតួចនេះរហូតទៅដល់អ្នកការពារព្រៃឈើត្រូវបានគេចាប់ដាក់ពន្ធនាគារអ្នកទាមទារសិទ្ធិសេរីភាពអ្នកការពារព្រៃមេដាធម្មជាតិបានគេទៅដុតវត្តចោលគេទៅកាប់ព្រៃឈើចោលគេទៅបាញ់សម្លាប់សត្វនៅជុំវិញទីនោះចោលណាច្រើនណាស់រឿងនៅប្រទេសកម្ពុជារាល់ថ្ងៃណាបងប្អូនជនរួមជាតិមិនមែនបងប្អូនថាយេមិនប៉ះចំគ្រួសារខ្ញុំប៉ះចំម៉ែអញឈឺក្បាលវល់មុខស្អីតែបញ្ហាខ្ញុំសូមដកស្រង់សម្ដីមាសរបស់លោកបណ្ឌិតកែមលៃថាទោះយើងមិនធ្វើអីសោះមិនយូរមិនឆាប់គង់តែមកប៉ះគ្រួសារយើងបាទបងប្អូនរលែកមើលដល់បងប្អូននៅខេត្តស៊ីមរាបពួកគាត់មិននឹកស្មានណាដូនតាគាត់មកព្រោះនៅក្នុងទឹកដីតំបន់អង្គរឥឡូវនេះជិត10ឃុំនៃទឹកដីខេត្តសៀមរាបត្រូវបានហ៊ុនសែនកាត់ឲ្យក្រុមហ៊ុន Nagaworld វិនិយោគណា99ឆ្នាំក្នុងតម្លៃបាទសំទោសបែរជា70ឆ្នាំទៅ94ឆ្នាំខ្ញុំមិនច្បាស់ទេប៉ុន្តែតម្លៃច្បាស់នោះគឺ3500លានបាទ3350លានចេះបងលេងធីរីខ្ញុំភ្លេចអាតួលេខហ្នឹងឯងបានច្បាស់គឺក្រុមហ៊ុនណាកាហ្នឹងគឺដេញវិនិយោគលើការអភិវឌ្ឍគេចោតដល់តំបន់អប្សរានោះគឺពលរដ្ឋនៅខុសច្បាប់គេយកដីហ្នឹងទៅឲ្យក្រុមហ៊ុនណាកាវើលឬក្រុមហ៊ុនសុខាដែលជាក្រុមហ៊ុនរបស់យួនឈ្មោះសុកគង់ហ៎បាទបងប្អូនដឹងហើយយួនគឺជាសុកគង់ដាច់ជាយួនសុកគង់គឺជាយួនមួយរស់នៅប្រទេសកម្ពុជាតាំងពី79មកបងប្អូនណារាល់ថ្ងៃនេះសុកគងបានអភិវឌ្ឍភ្នំបូកគោនោះឲ្យយួនទៅនៅយកខ្មោចទៅកប់តាមជើងភ្នំឥឡូវកាប់ព្រៃ10000ហិកតាទៀតអាប្រមាណ10000ហិកតាមុនកាប់ទៅវាឆ្លាស់ពេកទៅអត់ធ្វើអីឥឡូវទៅកាប់ថែមទៀតដើម្បីដកឈើយកទៅយួនព្រោះយួនក្នុងមួយឆ្នាំមួយឆ្នាំឈើនាំចេញទៅអឺរ៉ុបយ៉ាងតិចបំផុតក៏3000ទៅ4000លានដុល្លារដែរវាស្មើនឹងជ
GSP ในการประเทศบางยังแต่มูลก่อนอ่ะเชื้อให้เชื้อสู้ยุ่งได้มีเชื้อนามาดำดำแต่กระสู้จีจีได้จริงจริงนึงมันเชื้อนอมเตอร์ประเทศกัมพูชายังจังตือนะให้สู้เด็ดหน้าเนี่ยประเดาอย่างนี้คุณแซนบอกว่ากวาดเราควาดจุดล้อนะในการกรุกรองเนี่ยประชันจองในยีนายในคุณแซนต้องบรรทายคุณแซนบางคนในมันเคยในกวาดคว้าได้มาเชียงเด็กกวาดบรรทายรอแค่กวาดคว้าได้ปีជាគាត់អត់មានស្ដាប់អត់ឮស្ដាប់ឮទាំងអស់ប៉ុន្តែរាល់ថ្ងៃនេះគាត់ងាត់កៅឬក៏អីគាត់លែងខ្វល់បាទពលរដ្ឋឈឺយំស្រែកពីពេញប្រទេសកម្ពុជាគាត់ដែរនិយាយមកទៅនិយាយណាអត់ប្រយោជន៍នោះឬក៏ថ្មីថ្មីនេះគាត់គម្រាមតាមទៀតថាបើមិនបោះឆ្នោតឲ្យគណៈបកប្រជាជនទេគាត់នឹងមានសង្គ្រាមទាំងតែកោចបមិនទាន់ប្រកាសឲ្យបាទហៅថាឃោសនាបោះឆ្នោតប៉ុន្តែអាមេបៈនេះវាភ័យមុនទៅហើយបាទណាភ័យមុនទៅហើយចំណុចទាំងអស់នេះណាបងប្អូនជនជាតិគឺបញ្ហាដោយរបបនេះគេអត់ចង់ចោះដល់ឃើញការតតំណែងស្នងតកូលពូចពងថៅសៅសាវតាគេបងប្អូនឃើញហើយតាមខ្សែបៈពួកតូចស៊ីតាមតូចធំស៊ីតាមធំផ្លូវចាក់ស្ដើងស៊ីក្រាស់អត់មែនចាក់ក្រាស៊ីស្ដើងទេណារាល់ថ្ងៃប្រទេសកម្ពុជាយើងបងប្អូនផ្លូវគឺចាក់ស្ដើងស៊ីក្រាស់ណាតិចច្រឡំថាចាក់ក្រាស៊ីស្ដើងអត់ទេបាទអញ្ចឹងសូមបងប្អូនជ្រាបណាហើយកុំថាបានសក់បងប្អូនអំណេះតទៅបងប្អូនត្រៀមផ្នែកទឹកស្បោហើយឆារខោនគេសម្ដែងច្រើនថែមទៀតណាជួនកាលគេសម្ដែងចាប់សកម្មជនរបស់យើងជួនកាលគេសម្ដែងរូបភាពក្រុមដុល្លារលក់លែធ្វើលែងលះគ្នាជេរបចោចូលមើលសិត 2-300k សម្រាប់ពួកយើងនិយាយបញ្ហាសង្គមនយោបាយអត់ហ៊ានចូលឡាចអត់ហ៊ានចូលសៀទេខ្លាចតើអាលក់លែនិយាយរឿងផ្ទាល់ខ្លួនរបស់គេនោះសំខាន់ជាងឬក៏អាយុជីវិតរបស់យើងជីវភាពរបស់យើងប្រចាំថ្ងៃនយោបាយប្រទេសជាតិយើងប្រចាំថ្ងៃសំខាន់ជាងពិចារណាផងបងប្អូនខ្ញុំឃើញមួយចំនួនធំជួយជាជួយលាច់ចាប់អារម្មណ៍ស្មាតោះឃើញបងស្រីនេះនិយាយអារឿងក្រឹតក្ដោនឹងបើថាចូលមើលរាប់រយខេបាទតែបើយើងនិយាយអំពីការរំលោភដីធ្លីជីកជន់កាប់សម្លាប់ចាប់ដាក់គុកអត់មាននេះបងប្អូនតិចតួចណាដែលពួកគាត់ថាអញសៀឡមើលផ្សងព្រេងទៀតមិនស្រួលអ្នកខ្លះផ្សងព្រេងទៀតអត់ហ៊ានទេអានឹងហើយរឿងអាត្មានិយមដែលមិនប៉ះចំគ្រួសារគាត់ដល់ទៅប៉ះចំគ្រួសារគាត់គាត់ស្រែកសម្ដេចអើយជួយផងវាប្លន់ដីខ្ញុំទៀតហើយប៉ះណាអ្នកឲ្យយកបើហ៊ុនសែនហាមាត់តាមាត់ពលហ៊ានតែផ្ទុយទៅវិញអត់ទេបងប្អូនហ៊ុនសែនត្រូវបានរំលែកខ្វាក់ភ្នែកទាំងពីរខ្ជាកស្ដាប់លែងឮអស់គាត់គិតតែគ្រួសារបពួកកណ្ដាលអំណាចគ្នាគាត់4-10អ្នកហ្នឹងពលរដ្ឋរាប់លានអ្នកទៀតទឹកភ្នែកគ្រប់វិនាទីទាំងអស់គ្រប់វិនាទីទាំងអស់ភាពអឈឺចាប់រាល់ថ្ងៃបងប្អូនឃើញការឈឺចាប់របស់ប្រជាពលរដ្ឋខ្ញុំមិនដឹងអីខ្លែងជំនួសឲ្យពួកគាត់បាននេះបងប្អូនមានតែនិយាយផ្សព្វផ្សាយតាមបណ្ដាញសង្គមដោយបងលេងធារីមកនេះក៏យកជ្រៅដែរនៅប្រទេសកាណាដាប៉ុន្តែលះបង់ពេលវេលាជាទឹកចិត្តបន្តិចបន្តួចបាទបន្តិចបន្តួចមិនបានច្រើនប្រមាណទេប៉ុន្តែអ្វីដែលសំខាន់យើងសប្បាយចិត្តក្នុងការបង្ហាញព័ត៌មានពិតទៅជូនដល់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាបាទសូមអរគុណបងធារីមានអីបន្ថែមបាទឃើញច្រើនហើយហើយជាចុងក្រោយផងដែរបាទសូមអរគុណជួយយើងលើកមកច្រើនណាស់ជាចុងក្រោយនេះខ្ញុំក៏មានតែការសូមជូនពរទៅដល់ជនរួមជាតិទាំងអស់សូមឲ្យជួបតែសុភមង្គលគ្រប់ពេលវេលាចាសុភមង្គលរបស់បងប្អូននឹងបានមកពីដៃបងប្អូននោះទៅវាមានតម្លៃចាបងប្អូនបើសិនជាយើងចង់ឲ្យគេជួយតែយើងមិនបោះដៃឲ្យគេយើងក៏ពិបាកនឹងគេជួយដែរចាដូចគ្នាជាមួយនឹងការបងប្អូនខិតខំប្រឹងលុបដៃមកដើម្បីឲ្យពួកយើងបានជួយបងប្អូនខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថា23ដុល្លារដែលខ្ញុំទន្ទេញរាល់ថ្ងៃហើយមានក្រុម23ដុល្លារដែលនិយាយថាតលតែ23ដុល្លារតើយក23ដុល្លារទៅធ្វើអីបើសិនជាយើងមិនងើបផងនឹងយើងមិនអនុវត្តផងនឹងហើយអ្នកដែលនិយាយនឹងបានត្រឹមតែនិយាយថា23ដុល្លារតើ23ដុល្លារចេះដើរឬចេះនិយាយវាលុះត្រាតែយើងខ្លួនឯងយក23ដុល្លារទៅប្រើការឲ្យមានប្រយោជន៍អាហ្នឹងទី1ទី2ខ្ញុំចង់បញ្ជាក់បងប្អូនរឿង23ដុល្លារដល់តែថាម្ចាស់ហត្ថលេខាគេមិនដែរបោះបងប្អូនចោលទេ
គេចាំជួយបងប្អូនគ្រប់ពេលវេលាដែលគេមានសមត្ថភាពហើយគេជាមនុស្សដែលគ្រប់គ្រងពិភពលោកនេះប្រទេសរបស់គេធំធំណាស់គេដឹកនាំប្រទេសរបស់គេរីកចម្រើនគ្រប់បែបយ៉ាងគេមិនក្បត់ពាក្យសន្យាគេមិនក្បត់ហត្ថលេខារបស់គេទេក៏ប៉ុន្តែសូមឲ្យបងប្អូនជាអ្នកប្រាប់គេថាបងប្អូនចង់បានយុត្តិធម៌បងប្អូនប្រាប់គេថាហ៊ុនសែនគឺជាអ្នករំលោភសិទ្ធិបងប្អូនមិនគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាទេធ្វើឲ្យបងប្អូនជួបនឹងវិបត្តិផ្សេងៗបងប្អូនគ្រាន់តែងើបទៅលឹងទាំងអស់គ្នាទី1បោះឆ្នោតទី2ធ្វើបដកម្មដើម្បីប្រាប់ពិភពលោកឲ្យដល់ផ្អើលតែម្ដងមានតែប៉ុណ្្នឹងទេទៅពិភពលោកដឹងថាបងប្អូនពិតជាទាមទាររកយុត្តិធម៌បងប្អូនពិតជាគ្មានយុត្តិធម៌ពិតប្រាកដមែនខ្ញុំចង់ប្រាប់បងប្អូនថាគេមិនពង្អើយកន្តើយពីបងប្អូនទេគ្រាន់តែបងប្អូនទេមិនព្រមហៅគេឲ្យជួយតើបើបងប្អូនមិនប្រាប់គេឲ្យជួយហើយគេមកជួយបងប្អូនតើបងប្អូនគិតថាគេចេះដឹងរឿងបងប្អូនឬមួយក៏បងប្អូនទាមទារសុំឲ្យគេជួយបងប្អូនឲ្យបងប្អូនផុតអំពីការធ្វើបាបធ្វើទុកបុកម្នេញអំពីសំណាក់ជនបដិការទាំងនេះដែរឬទេអញ្ចឹងបងប្អូនត្រូវចូលរួមបោះឆ្នោតទាំងអស់គ្នាដើម្បីសម្រេចបំណងបងប្អូនដើម្បីមានសុភមង្គលដើម្បីទឹកដីរបស់យើងនៅគង់វង្សហើយកូនចៅតចំនួនរបស់យើងកើតមកធ្វើជាម្ចាស់ទឹកដីបន្តទៀតចាខ្ញុំនឹងសម័យឃើញជានិច្ចថាបងប្អូននៅក្នុងវ័យដូចខ្ញុំដែរមានកូនមានចៅមានបងប្អូននិងញាតិសន្តានតូចៗដែលកើតមកថ្មីកុំឲ្យពួកគេដែលបតិចប្រដាសាបងប្អូនថាជាបុព្វបុរសដែលគ្មានបានការធ្វើឲ្យបាត់បង់ទឹកដីនិងប្រទេសជាតិដោយដែលយើងធ្លាប់ដៀលប្រមាថដល់ព្រះចេស្តារបស់ព្រះមហាក្សត្រខ្មែរអង្គព្រះចេស្តាព្រះអង្គចេថាទី2ចេយថាទី2ដែលក្រំតស្រីយួនធ្វើឲ្យព្រះអង្គប្រគល់គ្រប់បែបយ៉ាងទៅឲ្យគេនេះគឺជារឿងគំរូជាគំរូអាក្រក់មួយគំរូអាស្រូវមួយដែលបងប្អូនកុំយកតម្រាប់តាមអញ្ចឹងក្នុងមួយឆាកជីវិតដែលយើងកើតមកលើទឹកដីកម្ពុជាយើងសងគុណកម្ពុជាតាមរយៈការឡាយការแชร์ដើម្បីបញ្ជូនព័ត៌មាននេះទៅដល់កុលបុត្រខ្មែរប្រទេសទៀតឲ្យបានដឹងអំពីប្រវត្តិរបស់ខ្លួនដែលមានពួកខ្ញុំគឺជាជនជាតិខ្មែរដូចគ្នាក្នុងខ្ញុំនិយាយអំពីរឿងរ៉ាវដែលផ្ដល់ផលប្រយោជន៍ដល់បងប្អូនទាំងអស់គ្នានៅក្នុងប្រទេសទី1ទី2ទឹកដីរបស់យើងនឹងមិនអាចបាត់បង់យើងឃើញគំរូកម្ពុជាក្រោមដែលត្រូវគេរដ្ឋបတ်ធ្វើបាបដល់ប្រជាថ្ងៃនេះ70ឆ្នាំហើយតែពួកគាត់មិនដែលមានសេចក្តីសុខទេចា៎គឺគាត់រងទុក្ខវេទនាក្រោមការជិះជាន់របស់យួនអញ្ចឹងយួនកំពុងតែបំពេញមកជិះជាន់យើងនៅកម្ពុជាកណ្ដាលទាំងយើងមានដង្ហើមដកតាមរយៈគណៈបកប្រឆាំងបងប្អូនត្រូវតែដកដង្ហើមបងប្អូនត្រូវតែរើបំរាស់ទោះបីជាបងប្អូនគិតថាងើបឡើងគេបង្ក្រាបអញ្ចឹងបងប្អូនមិនងើបក៏គេបង្ក្រាបតែបងប្អូនជ្រើសរើសយូរមួយណាសំខាន់ពេលនេះគឺបងប្អូនត្រូវដឹងថាពីក្រោយខ្នងបងប្អូនមាន23ដុល្លារលុះត្រាតែបងហៅ23ដុល្លារជួយបងប៉ុន្តែបើបងប្អូនមិនព្រមងើបឡើងតវ៉ាប្រឆាំងជាមួយនឹងរបបផ្ដាច់ការ23ដុល្លារនៅតែគិតថារបបផ្ដាច់ការគឺជាអ្វីដែលបងប្អូនពេញចិត្តបាទសម្រាប់ពេលនេះខ្ញុំលេងសុធារីក៏សូមលំអរកាយជម្រាបលាពីបងប្អូនតែត្រឹមនេះសិនចាសន្យាជួបគ្នាទៀតបើមានឱកាសនៅឱកាសក្រោយទៀតចាបាទអរគុណបងលេងជ្រីបានលះបងនៅពេលវេលាដ៏មានតម្លៃចូលមកកម្មវិធីទូទួលដេសការហើយសង្ឃឹមថាយើងជួបគ្នាក្នុងឱកាសក្រោយទៀតអរគុណណាស់ដល់លោកតាមយាយបងប្អូនជនជាតិផងដែរពួកខ្ញុំបានផ្សាយជាង1ម៉ោងហើយហើយគឺចុងក្រោយនេះសូមជម្រាបព័ត៌មានអំពីការកម្មវិធីដែលយើងទទួលបានព័ត៌មានខ្លីមែនតែនពាក់ព័ន្ធនឹងលោកប្រធានសមាជិកនឹងធ្វើពិធីមួយនៅភ្នំសេរីបាទនៅតែ6 7ម៉ោងខាងមុខនេះនឹងមានការជួបជុំគ្នាដល់ច្រើននៅភ្នំសេរីអញ្ចឹងទេសូមបងប្អូននៅសហរដ្ឋអាមេរិកនៅជុំវិញភ្នំសេរីនោះចូលរួមតាមដានទស្សនាបានច្រើនក៏អំពីទស្សនវិជ្ជាគេហៅថារួមហើយជួយ like ជួយ share ទាំងអស់គ្នានៅម៉ោង9យប់នៅប្រទេសកម្ពុជាបាទម៉ោង9យប់នៅប្រទេសកម្ពុជានឹងមានការផ្សាយផ្ទាល់ចេញពីវត្តភ្នំសេរីផងដែរបាទហើយអរគុណចំពោះអ្វីដែលពួកខ្ញុំតាំងពីនេះបានថាថាបាយលើលោកក្នុងការណាសូមអភ័យទោសផងដោយសារពួកយើងខ្ញុំមិនមានចេតនាណាមួយផ្ទុយផ្អាប់ប្រទេសកម្ពុជាយើងទេយើងផ្ទុយផ្អាប់ទៅលើមេដឹកនាំចៅមសិទ្ធនៃប្រទេសកម្ពុជាយើងរាល់ថ្ងៃដែលឲ្យទៅពលរដ្ឋខ្មែរទឹកភ្នែកលោះណាសើតែគ្រប់វិនាទីទាំងអស់ដែលរងគ្រោះហើយយើងមើលឃើញថារបបនេះมันមានការដោះស្រាយបែរមានការកម្រៀមកំហែងសម្លុតជំរាមសម្លាប់ចាប់ដាក់គុកហើយយកអានេះធ្វើជាបង្អែកហើយប្រាប់ឲ្យអគុណសន្តិភាពទៅទៀតបងប្អូនដឹងហើយប្រជាពលរដ្ឋខ្មែរគ្រប់រូបឈឺចាប់ប
ประมาณชั่วโมงนี่คือสังทาบัดบองสติอารมณ์ผู้กวาดเนี่ยคลางโหดดอดโลดตักสำหรับรุ่นเนี่ยคลาจองกอเนี่ยคลาจะเปียกผมนอนตอนนี้เกียวันก่อแรงเห็นเราสกเนี่ยคลาจะเกี่ยวรบยกได้เตี้ยสบายเนี่ยคลาเตอร์บ่ายยาทอพุ่มคมสากาจะมวยกรมหนรือก่อนเนี่ยมีหน่อมนัดพลันนะจับกอดดักกุกชูชายเตี้ยกอดเรื่องจะเอานี่แมงหุ่นใส่นัดดังเล่าตายเยอะชุ่มชีดคือดังจุบานเนี่ยบรรทัดสับสามไอ้บางคนตามรอดใส่ព្រោះសត្វតែកូនចៅរបស់គាត់កូនចៅរបស់គាត់ដោះស្រាប់ចឹងនេះព្រោះអស់នឹងវាឲ្យលុយទៅហ៊ុនសែនបាទជួយពង្រឹងបកគណៈបកប្រជាជនបាទគណៈបកប្រជាជននេះគឺគណៈបកយួនចឹងហ៊ុនសែនអត់ហ៊ានធ្វើអីទេប្រាស់នៅក្នុងគណៈបកប្រជាជនទេខ្លាចតែបាត់បង់អំណាចព្រោះអំណាចរបស់គាត់ដោយការដោយបានមកនោះមិនមែនដោយប្រជាពលរដ្ឋទេគឺដោយសារយួនលើកបន្ទុកនៅឆ្នាំ8ជាងនឹងឯងបាទដែលគាត់ចាប់លោកតាប៉ែនវ៉ាន់ដាក់ពុកហើយយួនលើកបន្ទប់ឲ្យដល់សប្តាហ៍ថ្ងៃនេះហើយគាត់ធ្វើបោះឆ្នោតខ្លែងខ្លាយអីខ្លែងខ្លាយអានេះខ្ញុំតាមនិយាយហើយក៏បានមើលឃើញតាមរយៈជាក់ស្ដែងក៏ដូចជាផ្សាស់របស់លោកប្រធានសមស៊ីតាហ៊ុនសែនសូម្បីតែឈ្មោះក៏ខ្លែងខ្លាយអាខែឆ្នាំកំណើតក៏ខ្លែងខ្លាយអា Facebook នឹងក៏ទិញ Like ទិញ Share របស់គេវាមិនមែនចេញទីចិត្តទេណាអញ្ចឹងរបស់ហ៊ុនសែនជុំវិញខ្លួនរបស់ហ៊ុនសែនសិតតែរបស់ខ្លែងខ្លាយខ្ញុំជឿជាក់ថាថ្ងៃមួយមកដល់លោកហ៊ុនសែននឹងជួបរបស់ខ្លែងខ្លាយបរាជ័យក្នុងឆាកជីវិតរបស់គាត់ហើយរាល់ថ្ងៃនេះបងប្អូនឃើញហើយអាយុចុងក្រោយរបស់គាត់ហ៊ុនសែនមិនទាន់បានសាងស្នាដៃនៅអំពើរបស់គាត់ទេគឺត្រូវការត្រូវបដិសាជាប្រវត្តិគ្រប់ទីកន្លែងទាំងអស់ក្នុងការដឹកនាំរបស់ហ៊ុនសែនខ្ញុំឃើញអាណិតជាប្រវត្តិខ្មែរឃើញកាន់កណ្ដាប់បដាប្រសេសម្ដេចពុកសម្ដេចពុកប៉ុន្តែសម្ដេចពុកកូនចៅសម្ដេចពុកនាំគ្នាសម្រុកទៅប្លន់ដីផ្ទះជាប្រវត្តិគ្រប់ទីកន្លែងទាំងអស់បាទអរគុណ